សូមគោរពនិងជម្រាបសួរអស់លោកលោកស្រីប្រិមិត្តជាទីមេត្រីខណៈពេលនេះគឺជាកម្មវិធីផ្សាយពិសេសមួយបាទពិសេសនឹងត្រង់ថាមានបរិមម្នាក់ដែលគាត់នឹងធ្វើដំណើរមកកាន់ស្ថានីយ៍ទូរទស្សន៍ TNM នៅក្នុងពេលបន្តិចទៀតនេះហើយដោយឥឡូវនេះនៅតាមផ្លូវតែម្ដងបាទហើយក្នុងនោះដែរគឺលោកអគ្គនាយកសែនបូរ៉ាដោយសារតែព័ត៌មាននេះឮថាក្តៅមែនតើហើយដូច្នេះលោកអគ្គនាយកក៏សូមមានវត្តមានចូលរួមនៅក្នុងកម្មវិធីផ្សាយបន្តិចទៀតនេះផងដែរបាទគឺករណីដែលម្ចាស់កម្មសិទ្ធិដីម្នាក់បាទទាមទារដីរបស់ខ្លួនមកវិញហើយមិនត្រឹមតែទារដីរបស់ខ្លួនមកវិញទេគឺទារទាំងថ្លៃជួលដីកន្លងមកដើម្បីយកទៅជូនមន្ទីរពេទ្យគន្ធបុប្ផាតែម្ដងបាទហើយជុំវិញនឹងករណីនេះគឺថាព័ត៌មានលម្អិតដែលនៅពេលដែលម្ចាស់ដីនេះគាត់មានវត្តមាននៅក្នុងស្ថានីយ៍ផ្សាយរបស់យើងអស់លោកលោកស្រីនឹងជ្រាបច្បាស់ជាមិនខានបាទខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនសាវតារឿងបន្តិចទៅចុះបាទដោយសារតែករណីដីមួយកន្លែងបាទដែលជាដីការ៉ាសាំងតូតាល់នៅជិតផ្សារ Century Plaza ដែលស្ថិតនៅក្នុងភូមិតាងួនសង្កាត់កាកាបបាទខណ្ឌពោធិ៍សែនជ័យបាទវិវាទនេះគឺកន្លងមក TNM តែងតែបានតាមដានហើយនឹងចង់ដឹងបាទចង់ដឹងមែនតើលោកដត្រមថាហេតុអ្វីបានជារឿងនេះស្ងាត់ឈឹងមិនមានដំណោះស្រាយស្របពេលដែលម្ចាស់កម្មសិទ្ធិបាទគាត់ទ្រាំមិនបានដែរហើយគាត់ក៏មិនសុខចិត្តដែរបាទនៅភាពស្ងាត់ស្ងៀមនេះដូច្នេះគាត់សូមឡើងមកបកស្រាយសារជាថ្មីម្ដងទៀតជូនដល់ប្រិមិត្តអំពីអ្វីដែលជាការទៀមទារបស់គាត់មិនត្រូវបានគេដោះស្រាយហើយត្រូវបានស្ងាត់ឈឹងតែម្ដងដូចចៅលួចសេះបាទដូច្នេះគឺនៅក្នុងនោះគឺសាវតារឿងដោយសារតែគាត់បានទិញនៅដីមួយកន្លែងដែលមានទំហំប្រមាណជា802ម៉ែត្រក្រឡាហើយស្ថិតនៅលើដីការ៉ាសាំងតូតាល់តែម្ដងនៅជិតផ្សារ Century Plaza គឺគាត់មានលិខិតស្នាទទួលស្គាល់ដោយមេភូមិនិងចៅសង្កាត់បាទមានតាំងពីលិខិតដែលផ្ទេរកាត់ឈ្មោះលោកពេញបាទរហូតដល់មានការទៀមទាយកនៅកម្មសិទ្ធិដីនេះដើម្បីប្រើប្រាស់ធ្វើអាជីវកម្មផ្ទាល់ខ្លួនរបស់គាត់ប៉ុន្តែត្រូវបានសាលារាជធានីភ្នំពេញបាទប្រឆាំងបដិសេធមិនអនុញ្ញាតឲ្យគាត់ធ្វើប្លង់ផ្ទេរឈ្មោះកាន់កម្មសិទ្ធិស្របច្បាប់គឺប្លង់រឹងនោះទេបាទនៅពេលនោះហើយគឺថាមានការតវ៉ាយ៉ាងក្តៅកគុកពីសំណាក់ម្ចាស់ដីដែលបានទៅជួបបាទជាមួយនឹងសាលារាជធានីភ្នំពេញកន្លងមកដើម្បីស្វែងរកដំណោះស្រាយប៉ុន្តែហាក់ដូចជាគ្មានដំណោះស្រាយអ្វីទាល់តែសោះបាទហើយមិនត្រឹមតែប៉ុណ្ណោះគឺលោកម្ចាស់ដីបានអះអាងថាហាក់ដូចជាមានភាពបិទបាំងលាក់លៀមបាទបិទបាំងលាក់លៀមថាមិនដឹងជាមានឯកសារស្របច្បាប់អ្វីដែលត្រូវបង្ហាញជាសំអាងទៅដល់លោកដែលជាម្ចាស់កម្មសិទ្ធិនេះថាជាដីរបស់រដ្ឋបាទដីរបស់រដ្ឋដែលកន្លងមកតាមដែលអាជ្ញាធរសាលារាជធានីភ្នំពេញបញ្ជាក់នោះគឺសំអាងទៅលើប្លង់លើមេប្លង់លើអាកាសដែលគេហៅថាអលមេបអលមេបប៉ុន្តែនៅពេលដែលទៀមទីឲ្យបង្ហាញនៅអ្វីដែលជាលិខិតស្របច្បាប់ថាដីនេះជាដីរបស់រដ្ឋគឺពុំមានសូម្បីតែមួយសន្លឹកបាទដូច្នេះហើយបានជាលោកបានព្យាយាមទៀមទាតវ៉ានៅសិទ្ធិកាន់កាប់ដីធ្លីមួយកន្លែងនេះដោយធ្វើលិខិតដើម្បីទៀមទារក្សាការពារប៉ុន្តែមិនត្រូវបានគេយកទៅពិចារណានិងដោះស្រាយជូនលោកនោះទេដូច្នេះគឺលោកបានសំណូមពរជាច្រើនរហូតដល់លោកបានដាក់នៅពាក្យបណ្ដឹងទៅកាន់សម្ដេចនាយកនាយករដ្ឋមន្ត្រីនិងទៅកាន់អង្គភាពប្រឆាំងអំពើពុករលួយទៀតផងបាទដូច្នេះរឿងរ៉ាវនេះនឹងលំអិតនៅពេលដែលលោកនឹងអញ្ជើញមកដល់ស្ថានីយ៍ទូរទស្សន៍ TNM នៅក្នុងពេលបន្តិចទៀតអមវត្តមានជាមួយនឹងលោកអគ្គនាយកសែនបូរ៉ាផងបាទដូច្នេះសូមអរលោកលោកស្រីប្រិមិត្តកំអាទៅណាយើងនឹងជួបគ្នាក្នុងពេលបន្តិចទៀតបាទសូមអរគុណយើងខ្ញុំសូមណែនាំអត្តបញ្ញារសាសម្រាប់របស់ខ្ញុំគឺក្រែមពើមេក្រីពីនឹងអូដឺមេក្រីនេះគឺជាផលិតផលដែលមានគុណភាពខ្ពស់ពីប្រទេសម៉ាឡេស៊ីដែលមានការប្រើប្រាស់ជា20ប្រទេសជុំវិញពិភពលោកដែលជួយឲ្យលោកអ្នកមានសម្រស់ស្រស់ស្អាតមានសុខភាពល្អនិងជួយឲ្យក្រុមគ្រួសាររបស់លោកអ្នកមានសុភមង្គលបាទអរលោកស្រីបាទលោកខេរតនាបាទប្រិមិត្ត
ឃើញហើយបាទឃើញហើយគឺគាត់អញ្ជើញមកដល់ហើយបាទហើយឥឡូវនេះក៏សូមការអនុញ្ញាតឲ្យលោកហេរតនាជម្រាបសួរប្រិមិត្តបន្តិចបាទបាទសូមអញ្ជើញលោករតនាបាទខ្ញុំបាទជុំសម្រាប់សួរទស្សនិកជនក៏ដូចបងប្អូនរួមប្រទេសរួមបាទរួមជាតិទាំងអស់បាទពីការសម្បែងការនិកបលិកបាទហើយដល់បងប្អូនទាំងអស់ដែលបានព្យាយាមតាមដាននៅរឿងរបស់ខ្ញុំបាទតកតងដីការសាំងនៅមុខសាជើងជេរីឡាសានៅពូចន្ទុងបាទបាទក៏បានក៏សូមជម្រាបសួរលោកកតុងបាទជម្រាបសួរមើលមើលទៅលោករតនាដូចរឿងហត់ហត់ស្មីបាទហត់ទៅឬក៏ឬក៏ឡើងមកស្ទីតយូរបស់យើងដើម្បីបង្ហាញបើកវាំងនូនខ្មៅជូនប្រិយមិត្តយើងមានអារម្មណ៍ភ័យឬក៏មានអារម្មណ៍យ៉ាងណាបានជានិយាយរឿងញ័រញ័រសម្រាប់ខ្ញុំដូចជាអត់ភ័យអីទេបាទអ្វីដែលជាបញ្ហាគឺវាខ្ពស់ពេកអូបាទបាទបាទបញ្ហាពេកណាបាទអូបាទដោយសារបាទបាទអរលោកស្រីប្រិមិត្តបាទដោយសារតែទ្រាំមិនបានទ្រាំមិនបានចំពោះដីកម្មសិទ្ធិរបស់ខ្លួនដែលបានទិញអស់ទាំងលុយអស់ទាំងលុយប៉ុន្តែមិនមានសិទ្ធិគ្រប់គ្រងលើដីនោះហើយមិនដឹងថាមានស្ថាប័នណាដែលអាចដោះស្រាយជូនដល់លោកហេរតនាបានដូច្នេះហើយគឺថាកន្លងមក TNM តែងតែតាមជាប់ជានិច្ចចំពោះករណីរឿងដីមួយកន្លែងនៅក្រសាំង Total នៅជិតផ្សារ Century Plaza នេះបាទសម្រាប់សាវតារឿងសូមឲ្យលោកហេរតនាជម្រាបជូនប្រិមិត្តយើងបន្តិចបាទថាតើរឿងដំបូងនឹងវាយ៉ាងម៉េចហើយបច្ចុប្បន្ននេះគឺថាវាយ៉ាងម៉េចទៅហើយបាទបាទសូមអរគុណលោកកតងកបតើស្ទូសិកជនលោកបានដឹងហើយជ្រាបថារឿងពីដំបូងលោកបានទេសនាជាបន្តបន្តមកណាបាទបាទបាទហើយរឿងហ្នឹងខ្ញុំក្រោយពីដែលខ្ញុំធ្វើសនសិទ្ធកសែតនៅមុខផ្សារជិនជូរីនៅកសាំង Total ដើម្បីឲ្យគេទទួលស្គាល់នៅលិខិតជុំតំណឹងក្នុងការបញ្ឈប់ការលក់ដូរសាំងបន្តណាបាទពីព្រោះយើងដឹងហើយយើងដឹងថាអ្នកដែលជួលពីយើងគាត់ប្រកបអាជីវកម្មលក់សាំងបាទលក់សាំងតាំងពីល្បីរហូតមក sell បាទពីសែនមកសុខគីមិចបាទមកគីសុខគីមិចមក Total បច្ចុប្បន្នបាទអញ្ចឹងការលក់នេះខ្ញុំយើងបានដឹងយើងបានដឹងច្បាស់ណាស់ថាគ្រាន់តែជាការជួលរបស់$40ដែលបានជួលពីលោកសរមបាទបាទជួលសរមដែលលោកជាអ្នកបុគ្គលម្ចាស់ប្លង់ដែលមានលិខិតកាន់កាប់បាទត្រឹមត្រូវឆ្នាំ1992មានលិខិតទានាអាហាងមានលិខិតទេលក់ត្រឹមត្រូវបាទស្របច្បាប់ហើយលោកចាស់សកាត់ពេលសម័យនោះគាត់រស់នៅនៅរឡៃបាទនៅពីក្រោយនឹងក្រាស់សាំងតែម្ដងបាទយើងទៅតាមរកគាត់ឃើញគាត់ក៏បានប្រិមដៃទានាអាងនៅលើឯកសារថាដីនឹងពិតជាដីរបស់យើងពិតជាដីរបស់ជួនសរមហើយគាត់បានទេសិទ្ធកាន់កាប់ទីលក់ត្រឹមត្រូវបកគលលុយមកគាត់ពិតប្រាកដមែនបាទនេះជាលិខិតហើយនឹងជារូបភាពវីដេអូមានសម្រាប់ការបង្ហាញយើងមានសិទ្ធិផុសតាំងហើយយើងនិយាយក្នុងជាប្រជាពលរដ្ឋម្នាក់រស់នៅក្នុងប្រទេសអភិវឌ្ឍប្រទេសកំពុងតែរីកចម្រើនបាទត្រង់ទៅលោករតនាបាទរស់ក្រោមការដឹកនាំដល់ថ្លៃធ្នូដល់ច្បាស់លាស់ដែលដឹកនាំដោយអគ្គមហាសេនាបតីដេជោហ៊ុនសែនបាទព្រមទាំងកតេបណ្ឌិតព្រឹទ្ធបណ្ឌិតប៊ុនហ៊ុនសែនព្រមទាំងក្រុមគូសាររបស់លោកបាទបូនបាទបត្រាបតីរបស់អាយសម្ដេចបាទដូច្នេះហើយធ្វើឲ្យការរីកចម្រើននេះហើយការដឹកនាំប្រទេសនេះមានការអភិវឌ្ឍជឿនលឿនបាទរហ័សមែនតើបាទហើយសន្តិសុខស្ដាប់ធ្នាប់ស្ថិរភាពនយោបាយគឺល្អមែនតើបាទបាទបើទោះជាក្នុងដំណាក់កាលនេះខ្ញុំមានបញ្ហាខ្លះក៏ដោយប៉ុន្តែខ្ញុំនៅសង្ឃឹមថាក្នុងឆ្នាំ2019ដែលជាឆ្នាំដែលខ្ញុំតែងតែនិយាយតាំងពីច្រើនខែមុនមកហើយដែលធ្វើសន្និសីទកសែតនៅ Total ណាខ្ញុំថាក្នុងឆ្នាំ2019នេះយុទ្ធធរត្រូវតែមានបាទត្រឹមត្រូវយើងជូនពរសម្រាប់ស្រុកខ្មែរយើងតែម្ដងបាទមិនមែនតែសម្រាប់ខ្ញុំទេសម្រាប់បងប្អូនប្រជាពលរដ្ឋទាំងអស់ដែលត្រូវបានមានការគៀបសង្កត់ការយកដីធ្លីការការរំលោភបំពានផ្នែកចង់បានទ្រព្យជីកជន់កេងប្រវ័ញ្ចហ្នឹងគឺភាគច្រើនដល់បច្ចុប្បន្នយើងឃើញថាមានច្រើននោះក៏តង់បាទបើលោកកែងយុតាក់ទងនឹងរឿងអំពើពុករលួយយើងឃើញថាមានមន្ត្រីដុកស្នឹមបាទមន្ត្រីដែលគាត់នៅពីមុនមកគាត់មានបាក់ពួកគាត់ច្រើនដែលនឹងប្រព្រឹត្តនឹងបង្កនឹងអំពើពុករលួយវាច្រំដែរច្រំដែរបាទដោយគាត់យកគេហៅថាគាត់យកនៅការអំនួតនៃការទំនាក់ទំនងជាមួយនឹងមន្ត្រីផ្សេងៗតែមួយចំនួនដែលគាត់ស្រឡាញ់អំណាចគាត់ប្រើអំណាចដើម្បីធ្វើបាបរាជដើម្បីធ្វើបាបមនុស្សទុំខ្សោយសម្រាប់ខ្ញុំវិញខ្ញុំជឿថារឿងនេះវានឹងត្រូវបញ្ចប់នៅក្នុងពេលដ៏ឆាប់ៗ
តាមការដឹកនាំរបស់សម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនលោកមិនអោយមានអំពើពុករលួយនិងការគៀបសង្កត់នេះតទៅទៀតនៅក្នុងប្រទេសរបស់លោកទេហើយខ្ញុំគាំទ្រនឹងការដឹកនាំរបស់សម្តេចបាទនិងក្រុមគ្រួសាររបស់សម្តេចបាទបន្ទ្រាបុត្រីរបស់សម្តេចបាទខ្ញុំមានជំនឿមុតមាំមែនទែនពីក្រុមការដែលខ្ញុំបានធ្លាប់បម្រើការងារជាច្រើននៅក្នុងប្រទេសនេះហើយនៅក្នុងទីក្រុងនេះខ្ញុំជំរុញអ្នកដែលគេស្គាល់ច្រើនដែរបាទហើយក្នុងការចូលប្លុកនយោបាយក៏ដោយក្នុងការបំពេញទូនីតិជាអ្នកសារព័ត៌មានអាជីពក៏ដោយបាទហើយខ្ញុំសិតអ្នកអាជីពពិតប្រាកដបាទបម្រើការងារពិតប្រាកដបាទឥឡូវយើងត្រឡប់មកបោះយើងវិញតាក់ទងនឹងរឿងរបស់ខ្ញុំផ្ទាល់ផងដែរខ្ញុំរងចាំតាំងពីថ្ងៃខ្ញុំសនសិទ្ធិកសែតដំបូងបងប្អូនទស្សនិកជនក៏ដូចជាខាងបងអាកែងយុលោកក៏តង់បានដឹងហើយវាយូរហើយយូរមែនទែនក្រោយពីសនសិទ្ធិកសែតចប់ក៏មានសាលាក្រុងគេអញ្ជើញខ្ញុំដើម្បីធ្វើដំណោះស្រាយដូចមានលិខិតយើងបានបង្ហាញតជាដំណាក់ជាដំណាក់លោកមានចាំហ្នឹងកាលពីសាលាក្រុងធ្វើលិខិតអញ្ជើញលោកតើមានចាំនៅថ្ងៃខែឆ្នាំទេបាទខ្ញុំដូចជាលោកកតុងដូចជាយូរដែរខ្ញុំនេះដូចជានេះកាលគាត់អញ្ជើញខ្ញុំនៅក្នុងខែដូចជាខែកក្ដាបាទថ្ងៃ1ខែកក្ដាបាទបាទ2019បាទបងប្អូនថានេះជាលិខិតអញ្ជើញបាទហើយមកដល់ថ្ងៃនេះដូចជារយៈពេលច្រើនខែមែនទែនបាទបាទហើយគាត់អញ្ជើញទៅក្នុងដំណោះស្រាយប៉ុន្តែដូចខ្ញុំបានជម្រាបនៅម្ដងហើយម្ដងទៀតអញ្ចឹងហើយជាមួយលោកអភិបាលរងក្រុងដែលលោកបានចេញមុខមកដោះស្រាយហ្នឹងណាបាទហើយលបាយការណ៍យើងឃើញថាដូចជាមានលបាយការណ៍ណាជាកំណត់ហេតុដោះស្រាយទេវាគ្រាន់តែជាការទទួលស្គាល់របស់ខ្ញុំកំណត់ហេតុនោះបាទឲ្យខ្ញុំទទួលស្គាល់ថាប្លង់កម្មសិទ្ធិនឹងជារបស់ខ្លួនឯងហើយក្នុងនោះខ្ញុំបានបញ្ជាក់ទៀតថាបើសិនជាសាលាក្រុងមានលិខិតស្នាមណាមួយកតញ្ញុត្តស្របច្បាប់ខ្ញុំសុខចិត្តបរិច្ចាគដីនេះសម្រាប់រដ្ឋបាទខ្ញុំបានសរសេរនៅក្នុងកំណត់ហេតុនោះទៀតបើលោកតម្រូវឲ្យខ្ញុំសរសេរអញ្ចឹងហើយខ្ញុំសរសេរតាមខាងលោកហើយខ្ញុំគិតថាបើសិនជាមានសាលាក្រុងយល់ថានេះជារបស់រដ្ឋហើយបើមានឯកសារណាមួយពីពេលនោះមកណាហើយបញ្ជាក់ថាជារបស់រដ្ឋហើយខ្ញុំសុខចិត្តបើខ្ញុំមិនតតាំងជាមួយរដ្ឋហើយខ្ញុំមិនតតាំងជាមួយច្បាប់ទេបើខ្ញុំស្ម័គ្រចិត្តជូនទៅខាងច្បាប់ខាងរដ្ឋតែម្ដងប៉ុន្តែក្នុងពេលនោះខ្ញុំសុំមើលឯកសារគាត់អ្វីក៏គាត់មិនមានដែរបាទបាទដល់ឡែកខ្ញុំគឺមានតែលិខិតស្នាមកាន់កាប់ហើយលិខិតទានីអាងហើយលិខិតពេញលួផ្ទៃសិតអីធំទៅគ្រាន់តែយើងមិនទាន់កាត់ឈ្មោះដល់សោយយដីឬក៏ដល់ខណ្ឌបាទពីព្រោះពេលនោះហើយយើងធ្វើតាមមេធាវីតាមអីអស់ហើយហើយយើងយកទៅបញ្ជាក់បាទនិយាយថាអត់មានអានឹងជារឿងដែលបងប្អូនបានដឹងអស់ហើយព្រោះកតេយុត្តច្បាប់យើងមានស្របច្បាប់យ៉ាងអស់ក្នុងនៃជីវជីវរដ្ឋម្នាក់យើងនៅគោរពច្បាប់ទាំងអស់គ្នាបាទហើយការដែលខ្ញុំនិយាយនេះមិនមែនជាការពេបជ្រាយឬក៏ជាការបង្អាក់ដំណើរនៅអ្វីមួយទេគឺខ្ញុំនិយាយពីត្រង់មកដល់ថ្ងៃនេះវាមានរយៈពេលរហូតដល់8ខែជាងហើយគឺគ្មានដំណោះស្រាយអីក៏តែសោះហើយខ្ញុំនិយាយអស់ទៅខ្ញុំក៏សូមអភ័យទោសដល់បងអភិបាលក្រុងបាទរីនេះបំពេញអាដាមគុងស្រេងក្រុមការដឹកនាំបាទអាដាមឃើញសម័យនេះមានការរីកចម្រើនខុសប្លែកពីធម្មតាហើយក្នុងនេះខ្ញុំជាប្អូនក្នុងនេះខ្ញុំជាបកគោលឆ្លាញ់សង្គមឆ្លាញ់ប្រជាជនហើយតែជាជួយដល់សង្គមតែជាជួយដល់អ្នកក្រីក្រហើយក៏ជាមនុស្សម្នាក់ដែលចេះទៅជួយតែធ្វើតែអំពើល្អដូច្នេះក្នុងនេះខ្ញុំក៏សូមគោរពបងគង់សេងបាទសូមរំអន់កាយគោរពពីចម្ងាយហើយក៏សូមអភ័យទោសចំពោះបងបើមានការខុសត្រូវកន្លែងណានោះប៉ុន្តែខ្ញុំដឹងថាទោះជារឿងរបស់ខ្ញុំកើតឡើងនៅក្នុងក្រុងភ្នំពេញដែលជាតំបន់របស់អាដាមក៏ដោយប៉ុន្តែនេះរឿងនេះគឺជារឿងកម្មមកពីមុនហើយក៏សូមអាដាមមេត្តាកាន់តែអភ័យទោសសម្រាប់បងអូនបើខុសទៅអីសូមអធិស្ឋាននិងលើកលែងទោសដល់បងអូនហើយខ្ញុំសូមត្រឡប់មកវិញខ្ញុំនិយាយតែបុគ្គលក្នុងសាលាក្រុងភ្នំពេញបាទបាទដែលលោកបានចូលឈ្មោះមកជួលប្រសាងហ្នឹងគឺឲ្យទៅក្រុមហ៊ុន Total តែប៉ុណ្ណោះបាទដោយហើយដំណោះស្រាយម្ដងថ្ងៃនេះខ្ញុំកន្លងមកខ្ញុំក៏បានជួបលោកអភិបាលរងនួនផារ៉ាត់ជួបគាត់នៅក្រុងកំពង់សោមបាននៅអូតែសុខាបាទបាទបាទខ្ញុំក៏ឃើញគាត់ខ្ញុំគាត់អ្នកធំខ្ញុំមិនសូវហ៊ានទេព្រោះគាត់ធ្វើដំណើរទៅនោះគឺមានគ្នាច្រើនមានទាំងតាមដំណងពូកពូច្រើនខ្ញុំឃើញគាត់ខ្ញុំក៏អត់ហ៊ាននិយាយខ្ញុំក៏ដើរដឹកដៃក្រុមគ្រួសារខ្ញុំដើរកាត់អញ្ចឹងណាបាទហើយក្នុងបំណងទៅកំសាន្តឡើងផ្សេងប៉ុន្តែគាត់ក៏បានជួយអល់មកខ្ញុំគាត់ថាលោកថាខ្ញុំដោះស្រាយជាមួយលោកអត់យុទ្ធធរអញ្ចឹងខ្ញុំនឹងបង្កើតគណៈកម្មាធិការថ្មីមួយដែលមានបរិញ្ញាចូលរួមហើយលោកនឹងធ្វើការងារជាមួយនឹងអ្នកថ្មីហើយលោកនឹងសុំដកខ្លួនចេញអញ្ចឹងពីថ្ងៃនេះមកដល់នេះវាច្រើនខែដែរវាចូលប្រហែលជា
6 8ថៃដែរអ្នកណាដែលសុំឲ្យដកខ្លួនចេញលោករតនាគនូនប្រាប់គាត់និយាយនៅក្នុងតែសុខាបាទបាទបាទគាត់និយាយចេញពីបាទគាត់និយាយចេញបាទបាទបាទមានថ្នាក់ដឹកនាំច្រើននៅទីនោះពេលនោះគាត់ជួបមួយខ្ញុំក្នុងបំណងមួយស្ថាបនាគាត់ស្ថាបនាខ្ញុំហើយគាត់ក៏ជាមនុស្សល្អដែរប៉ុន្តែដោយសារតែខ្ញុំប្រកាន់យកសម្ដីមួយថាគាត់នឹងបង្កើតគណៈកម្មការមួយដោះស្រាយម្ដងទៀតបាទហើយនឹងមានអ្នកផ្សេងគេមកជំនួសគាត់វិញបាទបាទហើយយកលោកមកមានទូរនីតិអីទេហើយខ្ញុំក៏សុំទោសលោកបានប្រាប់ខ្ញុំដែរថាมันមានទូរនីតិណាដែលត្រូវយកឈ្មោះលោកមកប្រើទៀតទេបាទហើយបើសិនជាគាត់មិនមែនជាបុគ្គលនៅក្នុងសំណុំរឿងនឹងហើយគាត់សុំដកខ្លួនហើយបើសិនជាខ្ញុំនិយាយឈ្មោះគាត់ខ្ញុំនឹងមានបញ្ហាធំបាទបាទខ្ញុំក៏មិនដឹងថាបញ្ហាធំជាណាជាអ្វីដែរហើយខ្ញុំក៏សុំអភ័យទោសបងដែរបងអភិបាលរងក្រុងនូភារ័តក្នុងនេះខ្ញុំចាត់ទុកថាជាអាយុកណាបងឬក៏បងបងអាយុច្រើនជាងបងក៏មិនដឹងដែរប៉ុន្តែខ្ញុំសូមអភ័យទោសបងដែរបើខ្ញុំប្រើឈ្មោះបងឯនេះគឺដោយសារតែចេតនាខ្ញុំរងចាំបងយូរពេកហើយការរងចាំហ្នឹងវាមិនមែនជារឿងតូចតាចទេយូរយូរមែនទែនហើយការដំណោះស្រាយមិនតាន់ការដោះស្រាយមកខ្ញុំឬក៏ប្រជុំពិភាក្សានេះឡើងវិញទេពីព្រោះដំណោះស្រាយលំមុននោះវាមិនមែនជាការដំណោះស្រាយទេបើតាមដែលបងដឹងពីព្រោះអត់មានស្ថាប័នពាក់ព័ន្ធធំធំណាដែលគេចូលរួមទេអត់មានតតិសោះគឺមានតែខាងលោករដ្ឋបាលនៅសាលាខណ្ឌពោធិ៍សែនជ័យហើយនឹងលោកអភិបាលរងក្រុងភ្នំពេញបរិវត្តនឹងហើយនឹងមន្ត្រីនៅក្នុងសាលាក្រុងតែប៉ុណ្ណោះបាទហើយក្នុងកំណត់ហេតុក៏គ្មានការកំណត់ហេតុចុះបញ្ជីតាក់ទងនឹងការប្រជុំនឹងអត់មានអ្នកណាទទួលស្គាល់សូម្បីលោកនូភារ័តខ្លួនឯងក៏មិនបានទទួលស្គាល់នៅលើអង្គប្រជុំដំណោះស្រាយនឹងទេបាទអត់មានបានចាបានចាទេបាទគាត់តែសញ្ញារបស់រដ្ឋបាលអ្នកសរសេរលបាយការណ៍សញ្ញាជាមួយខ្ញុំតែពីអ្នកតែបាទខ្ញុំឆ្ងល់យ៉ាងដែរហេតុអីបាទលោកនូរតនាបានឲ្យក្រដាស់មួយស្លឹកឲ្យឃើញដែរហ្នឹងចឹងហ៎បាទហើយហេតុអីបានបែបបត់រដ្ឋបាលរបៀបនេះឬក៏គាត់ផ្លិចឬក៏រដ្ឋបាលផ្លិចចុះលេខឬក៏យ៉ាងណាទេប៉ុន្តែទោះយ៉ាងណានោះសូមឲ្យលោកស្តង់បោះស្រាយបន្តទៀតបាទបាទរឿងករណីដីមួយកន្លែងរបស់លោកហេរតនាមិនត្រឹមតែត្រូវបានជម្រាបជូនទៅដល់សាលាក្រុងហើយនឹងមានការកោះអញ្ជើញភិក្ខុពាក់ព័ន្ធមកដើម្បីជួបប្រជុំនិងស្វែងរកដំណោះស្រាយប៉ុន្តែការជួបប្រជុំនោះមិនមែនជាការស្វែងរកដំណោះស្រាយទេបាទដោយលោកហេរតនាគឺមិនអាចទទួលយកបាននៅលទ្ធផលនៃការប្រជុំក៏ដូចជាអ្វីដែលជាការលើកឡើងតែពាក្យសម្ដីដែលអត់មានបង្ហាញនៅលិខិតស្នាមបញ្ជាក់លោកហេរតនាវិញថាដីនោះជាដីកម្មសិទ្ធិរបស់រដ្ឋឬជាដីឯកជនរបស់បុគ្គលណាបាទហើយមិនត្រឹមតែប៉ុណ្ណោះគឺរឿងរបស់លោកហ៊ីរតនាត្រូវបានជំរាបជូនទៅឯកឧត្តមឧបរដ្ឋមន្ត្រីបាទទេសរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបីកម្មទៀតផងក្នុងនោះគឺមានចំណារបស់ឯកឧត្តមបាទឯកឧត្តមក្រសួងបាទរៀបចំដែនដីនគរកម្មជំរាបជូនទៅលោកប្រធានមន្ត្រីរៀបចំដែនដីនគរនីយកម្មសំណង់និងសូរយោរាជជាទីប្រពៃប៉ុន្តែរហូតដល់ពេលនេះតាមរយៈការសាកសួររបស់ TNM គឺថាមិនទាន់មានចម្លើយឆ្លើយតបចំពោះករណីដែលលោកហៀងរតនាបាទប្តឹងសុំកិច្ចអន្តរាគមន៍តាំងពីថ្ងៃទី5ខែសីហាឆ្នាំ2019ម្លេះបាទហើយយោងតាមចំណារបស់ឯកឧត្តមឧបនាយករដ្ឋមន្ត្រីចុះថ្ងៃទី9ខែសីហាឆ្នាំ2019ផ្ញើជូនទៅប្រធានមន្ត្រីរៀបចំដីនគររូបនីយកម្មសំណង់ក្នុងសូរិយោដីរាជធានីភ្នំពេញបាទយើងឆ្ងល់ថាតើហេតុអ្វីបានជាពុំមានចម្លើយអ្វីសូម្បីតែមួយម៉ាត់ជូនទៅដល់ភិក្ខុលោកហៀងរតនាដូច្នេះនៅក្នុងនោះដែរគឺកំណត់ហេតុស្ដីអំពីនីតិវិធីត្រៀមសម្រាប់ការទាញហេតុផលបាទដែលចុះថ្ងៃទី25ខែឧសភាសុំទោសខែមិថុនាបាទដែលមាននៅក្នុងដៃរបស់លោករតនាដែលបានផ្ដល់ឲ្យ TNM កាលពីថ្ងៃទី25មិថុនាឆ្នាំ2019គឺថាជាសញ្ញារឿងក្តីដែលនៅក្នុងកំណត់ហេតុនោះបញ្ជាក់ថាលោកហៀងរតនាគឺសូមរក្សានៅអ្វីដូចដែលលោករក្សានៅពាក្យបណ្ដឹងឲ្យរក្សាទុកនៅដដែលបាទប៉ុន្តែដោយឡែកមេធាវីរបស់អឹមរចនាបានថ្លែងថាអឹមរចនានេះគឺជាមេធាវីរបស់បាទកូនក្តីនៃក្រុមហ៊ុនតូតាល់តែម្ដងបាទ
ដែលគាត់បានបញ្ជាក់ថាជាកម្មសិទ្ធិជួលស្របច្បាប់មានកិច្ចសន្យាដំណោះស្រាយចុះថ្ងៃទី8ខែសីហា2018ហើយកិច្ចសន្យានៃការជួលរបស់គាត់នេះគឺមានសុពលភាពរហូតដល់ថ្ងៃទី8ខែសីហា2032បាទហើយក្នុងករណីដែលសម្រាប់លោកមេធាវីខឹងធីតាណោះបាទដែលជាមេធាវីការពារកូនក្តីរបស់ឈ្មោះខួនសរំបាទខួនសរំនេះគឺជាអ្នកដែលបានលក់បាទដីមួយកន្លែងនេះទៅដល់លោកហ៊ីងរតនានេះឯងបាទហើយលោកខួនសរំបញ្ជាក់ថាមានកិច្ចសន្យាបាទផងដែរដើម្បីប្រកបអាជីវកម្មបើករ៉ាសាំងតូតាល់នេះបាទប៉ុន្តែក្រោយមកដោយសារមានការជួលដំណឹងពីក្រុមហ៊ុនតូតាល់ទៅវិញថាឲ្យប្រឈប់នឹងការប្រកបអាជីវកម្មប្រើឈ្មោះតូតាល់ដូច្នេះខាងក្រុមហ៊ុនដែលបានជួលបាទគឺឯកភាពឈប់ធ្វើអាជីវកម្មចាប់ពីពេលនោះក៏មកតទៅជុំវិញករណីនេះគឺថាលោកហៀងរតនាបានពិនិត្យឃើញនូវភាពមិនប្រក្រតីបាទភាពមិនប្រក្រតីអ្វីខ្លះទៅសូមលោកហៀងរតនាជម្រាបជូននៅក្នុងកំណត់ហេតុដែលមានចុះលេខនៅក្នុងសាលាដំបងរាជធានីភ្នំពេញនេះបាទបាទសូមអញ្ជើញលោករតនាបាទបងប្អូនជនកន្លែងនេះឃ្លានេះខ្ញុំក៏មិនយល់ទេព្រោះខ្ញុំអ្នកចូលរួមនៅក្នុងរឿងកំណត់ហេតុតមុនហ្នឹងណាបាទដំបងឡាយគេសួរទៅខាងមេធាវីរបស់ក្រុមហ៊ុន Total បាទហើយក្រុមហ៊ុន Total គាត់មានចំហមួយពីដើមឡាយគាត់ថាដីហ្នឹងគឺម្ចាស់ដើមលក់ឲ្យគាត់បាទបាទប៉ុន្តែមកដល់ខាងចៅក្រមពួកខ្ញុំដឹងមកចៅក្រមស្អាប់សួរនាំចៅក្រមសួរនាំទៅចៅក្រមគាត់មានឆន្ទានុសិទ្ធិគាត់មានអំណាចក្នុងការសួរបាទសួរទៅគាត់បើមេធាវីទាំងពីរនាក់របស់ក្រុមហ៊ុន Total ហ្នឹងគាត់ថាបានតែងទេគាត់ឡើងទទួលស្គាល់ការតែងហើយគាត់សុំមិននិយាយអាហ្នឹងឯងអត់តែងគាត់ឡើងតែងហើយបងប្អូនគាត់ថាមិនតែងឯងគឺសាលាក្រមអ្នកជួលឲ្យគាត់ទេបាទបាទសាលាក្រមអ្នកជួលឲ្យគាត់ហើយកាន់តូតាល់គាត់មានប្រសាសន៍មកណាបាទអាហ្នឹងមេធាវីទាំងពីរនាងមានប្រសាសន៍មកបាទបាទមេធាវីគាត់ជួលពីសាលាក្រមទៅវិញបាទតែឥឡូវគាត់ជួលពីសាលាក្រមវិញគឺអត់តែងឯងគឺជួលបាទមេធាវីទាំងពីរនាងគឺបកស្រាយអញ្ចឹងមុខចៅក្រមមុខមេធាវីម្នាក់ទៀតដែលជាមេធាវីរបស់សៅស៊ីដូណាដែលជាអ្នកបុគ្គលជួលអំពីពួកខ្ញុំបាទតែខ្ញុំជួលតំណែងតែគាត់បាទដល់ពេលគាត់បកស្រាយអញ្ចឹងគាត់ថាឥឡូវបើខ្ញុំរកហេតុផលណាឃើញថាដីហ្នឹងបើសិននេះសាលាក្រុងគេថាដីហ្នឹងជាដីរបស់ខ្ញុំបានឃើញអាហ្នឹងគាត់សុខចិត្តចេញគាត់ចេញអញ្ចឹងណាឬក៏យើងជួលគាត់បន្តជួលប៉ុន្តែទូនទីគាត់មិនមែនជាម្ចាស់ដីហ្នឹងឯងគាត់សុំធានាអាងអញ្ចឹងនៅមុខចៅក្រមបាទនៅមុខកៅក្រមនៅមុខមេធាវីទាំង3នាក់ហើយនៅមុខខ្ញុំហើយកាលាបញ្ជីមួយបាទហើយនេះជាអ្វីដែលខ្ញុំនិយាយសិនថាជាការប៉ិនបាទមានអ្នកតានៅតុលាការហ្នឹងអ្នកចាំមើលពីលើបើអ្វីដែលនេះខុសអ្នកណាបាទដំបងអ្នកណាធ្វើខុសប្រកាសនេះតាមសំពងហើយហើយនិយាយកុំកែប្រែបាទអូខេហើយមេធាវីរបស់តូតាល់គេមានប្រសាសន៍អញ្ចឹងគេថារឿងតូតាល់ហ្នឹងគឺគេមិនមែនជាម្ចាស់ដីទេគេគ្រាន់តែជាម្ចាស់តូតាល់ក្រុមហ៊ុនតូតាល់ដែលបានជួលដែលបានតែគាត់ទំតែទទួលការជួលអំពីសាលាក្រុងសាលាក្រុងហើយមានកិច្ចសន្យាដំណោះស្រាយគេហៅកិច្ចសន្យាដំណោះស្រាយបាទអីគ្រូក៏តង់ខ្ញុំយល់ដែរថាហេតុអីបានជាខាងសាលាក្រុងគាត់ប្រើពាក្យថាដំណោះស្រាយពីព្រោះដីនោះជាដីរបស់លោកឈួនសរំដែលលក់ឲ្យខ្ញុំបាទដីមិនមានដំណោះទេដីគេរកស៊ីតាំងពីឆ្នាំ1980ជាងមានតែខិតទិញលក់និងផ្ទេរសិទ្ធិ92តើដំណោះស្រាយរឿងអីគាត់ថាដំណោះស្រាយឲ្យតូតាល់Total មិនមែនជារបស់ Total ទេជារបស់សៅស៊ីដូណាដែលជួលអំពីយើងបាទហើយសៅស៊ីដូណាខ្លួនឯងអ្នកជួលយើងនេះគឺសុំមានឯកសារ brand សុំ brand Total ដើម្បីលក់ brand ឆៃ Total នឹងដាក់ឈ្មោះហើយនឹងប្រើសាំង Total ទិញរបៀបទិញណា20%បាទបាទនៅក្នុងកំណត់ហេតុគេនិយាយច្បាស់ណាស់ហើយគាត់និយាយមកខ្ញុំក៏ច្បាស់ទៀតបាទបាទជួបដំណោះស្រាយរឿងអីបើ Total អត់មាននៅក្នុងដំណាក់កាលនោះ Total អត់មានទូរនីតិអីក្នុងនោះទេបាទគឺមានតែអ្នកជួលអំពីយើងហ្នឹងហើយលោកនេះខ្ញុំបានក្នុងកំណត់ហេតុហ្នឹងខ្ញុំនៅចាំច្បាស់ណាលោកកតុងខ្ញុំនៅចាំច្បាស់ណាស់ព្រោះខ្ញុំនៅក្នុងអង្គហេតុហ្នឹងដែរគាត់ថាយោងតាមកិច្ចសន្យាជួលដំណឹងរបស់ខ្ញុំដែលខ្ញុំប្តឹងទាមទារពីលើមកនេះបាទខ្ញុំបានទទួលបានដែរបាទចាប់ថ្ងៃទី14ខែមករាឆ្នាំ2015បាទបាទខ្ញុំជាអ្នកប្តឹងសុំឲ្យគ្រប់កិច្ចសន្យាហ្នឹងឲ្យគាត់ចេញបាទគាត់ដោយខ្ញុំអត់ដឹងថាTotal វាមានកិច្ចសន្យាជួលជាមួយនឹងក្រុងឯងខ្ញុំឲ្យតអ្នកដែលជួលពីយើងចេញដើម្បីខ្ញុំរៀនអ្នកទិញក្រោយខ្ញុំទៅកាន់ការប្រព័ន្ធបាទហើយអញ្ចឹងហើយដល់ពេលខ្ញុំមើលទៅបាយនៅក្នុងសំណុំរឿងនេះមេធាវីពឹងធីតា
បានថ្លែងថាកូនក្តីនាងខ្ញុំជួលពីឈ្មោះជួនសរមមែនដីហ្នឹងគឺដីរបស់ជួនសរមហើយបានជួលពីជួនសរមមែនបាទបាទដោយមានកិច្ចសន្យាចុងថ្ងៃ14ខែមករាឆ្នាំ2015ត្រឹមត្រូវស្របច្បាប់តែមកដល់បាទក្រោយមកនេះបែរជាពេលហើយមានហើយសម្បត្តិនេះថាលិខិតញ៉ឹមណាគេក្រោយមកមានដោយមានលិខិតជូនតំណែងពីក្រុមហ៊ុនតូតាល់ឲ្យបញ្ចុះការប្រកបអាជីវកម្មប្រើឈ្មោះ Total កូនក្តីនាងខ្ញុំបានឯកភាពនិងបានបញ្ឈប់អាជីវកម្មរបស់គាត់ចាប់តាំងពីថ្ងៃ28ខែធ្នូ2018មកម្លេះបាទហេតុអ្វីបានជាក្រុមហ៊ុន Total ទៅជួលតំណែងឲ្យគេឈប់ទៅវិញបាទពី Total ក៏ដូចជាខ្លួនឯងដើរតួនាទីជាម្ចាស់ជាម្ចាស់ដែរហើយបាទហើយប៉ុន្តែដោយយោងលិខិតមួយដែលខ្ញុំទទួលបានពីលោករតនាដែរដែលមានមេធាវីតំណែងម្ចាស់ដីមនកែវស៊ីវិននេះគឺថាបានធ្វើកិច្ចសន្យាបញ្ឈប់នៅការជួលរវាងសៅស៊ីដូណានិងខូនសរមនឹងស្របច្បាប់ត្រឹមត្រូវតាមច្បាប់បាទបាទនេះចុះឲ្យទៅបាទហើយទៅបានជាទៅជាក្រុមហ៊ុន Total ជួលតំណែងបញ្ឈប់នៅការជួលតែការប្រកបអាជីវកម្មនេះទៅវិញបាទមិនលោកលោកមេលោកជំទាវនេះមេធាវីពឹងធីតាលោកមិនក៏បានលោកលោកស្រីថ្លែងអញ្ចឹងទៅវិញព្រោះលិខិតជូនតំណែងរបស់ខ្ញុំថ្ងៃ30ខែវិច្ឆិកាបាទហើយចុះក៏មិនលោកស្រីថានេះលិខិតជូនតំណែងជូនតំណែងរបស់ក្រុមហ៊ុនទី28ខែធ្នូ2018មកម្លេះមិនខ្ញុំអត់យល់ព្រោះខ្ញុំជូនតំណែងខែវិច្ឆិកាទេបើមិនថាមានលិខិតជូនតំណែងមួយរបស់ក្រុមហ៊ុន Total អញ្ចឹងក្រុមហ៊ុន Total ដើរតួជាអីបាទព្រោះគាត់ហ្នឹងជាអ្នកឲ្យ franchise មកលោកស្រីតាក្រុមហ៊ុន Total មិនបញ្ជាក់ថាខ្លួនបានទិញដីឬក៏ជាម្ចាស់កម្មសិទ្ធិដីទេគាត់បានជួលពីសាលារាជធានីភ្នំពេញហើយលិខិតជួលនោះគឺថាមានសុពលភាពហាក់ដូចជាមានភាពមិនប្រក្រតីបើតាមមើលការបរិច្ឆេទនៃការជួលគឺជួលមុននឹងបាទមុននឹងលិខិតដែលយើងបានប្រឈប់ការជួលនេះទៅទៀតបាទអាកន្លែងនេះមិនប្រក្រតីហើយខ្ញុំឆ្លងមួយទៀតលោកហេរតនាបើថាលោកជាម្ចាស់កម្មសិទ្ធិហេតុអីបានជាក្រុមហ៊ុន Total មិនទំនាក់ទំនងមកជួលពីម្ចាស់ដីបែរទៅជាជួលពីសាលារាជធានីភ្នំពេញត្រង់ខាងនេះបាទបាទតែជាចំណុចមួយដែលថាដូចជាមានការលាក់លៀមឬក៏បិទបាំងយ៉ាងម៉េចសូមឲ្យលោកហេរតនាទម្លាយជម្រាបជូនប្រិយមិត្តតែម្ដងបាទបាទដោយបងប្អូនបានដឹងហើយកន្លងមកគឺសេចក្តីជូនតំណែងរបស់ខ្ញុំវា2018ខែវិច្ឆិកាថ្ងៃ30ហើយបែរជានៅក្នុងជំទាវសៅស៊ីដូណាហ្នឹងហើយមានមេធាវីគាត់ប៉ុនជីតាហ្នឹងគាត់បានថ្លែងថាកូនក្តីគាត់ហ្នឹងបានទទួលលិខិតបញ្ឈប់ការជួលមិនឲ្យប្រើតូតាហ្នឹងពីក្រុមហ៊ុនតូតាថ្ងៃ28ខែធ្នូ2018ខ្ញុំអត់យល់ព្រោះលិខិតហ្នឹងផ្ទុះឡើងគឺរឿងលិខិតរបស់ខ្ញុំយូរទៅនឹងឲ្យគាត់ឈប់2018ហើយចុះរឿងអីបានគាត់ថាតូតាល់ជូនទៅនឹងឲ្យគាត់ឈប់ជួលតូតាល់អញ្ចឹងយើងមានរឿងអីយើងចេញមុនយើងផ្ទុះរឿងឲ្យអស់ហើយបានតែគាត់ចេញមកក្រោយខែធ្នូ2018អញ្ចឹងឲ្យគាត់ប៉ុន្តែខ្ញុំនៅចាំថាលិខិតនេះខ្ញុំមិនដឹងថាជាលិខិតអីទេខ្ញុំនឹងមានការស្រាវជ្រាវបន្តទៀតពីព្រោះខ្ញុំចូលទៅបំភ្លឺនៅក្នុងនឹងដែរបាទតលមាត់ដែរគឺវាត្រូវមានមេដៃខ្ញុំមិនថាលិខិតស្នាមនេះគឺអត់មានមេដៃខ្ញុំទេមេដៃបាទបងប្អូនជួយមើលបាទហើយលិខិតស្នាមនេះគឺសរសេរតែខ្ញុំទេគឺនេះហេតុផលត្រៀមតេវិធីគឺមានតែឈ្មោះខ្ញុំទេរីឯខ្ញុំជាម្ដាយមកដឹងអត់បានឆ្លើយនៅបាទបាទបាទនេះអត់មានអ្នកដតីទេគឺបែរជាក្នុងឈ្មោះអ្នកនេះគឺអត់មានទេបងប្អូនមើលអត់មានទេមានឈ្មោះខ្ញុំទេណាខ្ញុំដើមមកដឹងអញ្ចឹងបែរជាការឆ្លើយមកទៅឆ្លើយរឿងក្រុមហ៊ុន Total ទើបគាត់ឈប់វិញគាត់មិនមែនឆ្លៃមកតាក់តលនឹងអាគុណនឹងបើយើងដើម្បីឲ្យគាត់ឈប់ទេគាត់បាយឆ្លៃថា Total អ្នកធ្វើឲ្យគាត់ឈប់មិនមែនយើងឆ្លៃគាត់ឈប់ទេអញ្ចឹងយើងដាក់ការសង្ស័យថាអញ្ចឹងបើនិយាយថា Total ជាម្ចាស់ដីនៅពេលដែលយើងសួរទៅក្រុមហ៊ុន Total ថាគាត់មិនមែនម្ចាស់ដីទេគាត់គ្រាន់តែជួលពីសាលាក្រុងតែប៉ុណ្ណោះបាទបាទគាត់មិនមែនជាបាទអញ្ចឹងរឿងនេះវាមិនប្រក្រតីទេបាទមួយទៀតដែលខ្ញុំនៅចាំលោករតនាគឺសាក់សៃរស់បាទគឺលោកពូមេភូមិបាទហើយនឹងលោកចៅសង្កាត់ផងដែរដែលនៅមានជីវិតនៅឡើយហើយនៅពេលនោះក្រុមការងាររបស់ទូតទូធានអឹមបានស្វែងរកគាត់បាទចុះទៅមូលដ្ឋានសួរនាំប្រជាពលរដ្ឋជិតខាងគឺបានជួបមែនគឺលោកតាសុកអែលបាទបាទដែលជាមេភូមិតាងួនហើយមានលិខិតរបស់គាត់យកទៅបង្ហាញគាត់គឺគាត់បានទទួលស្គាល់ថានេះគឺជាស្នាមមេដៃរបស់គាត់មែននេះតាសុកអែលលិខិតបញ្ជាក់នេះបាទនៅពេលដែលមានការលក់ទិញពីឈ្មោះរៀមរឿន
បាទរៀបរឿងបកគលជូនទៅឲ្យឈ្មោះខុនសរមបាទខុនសរមហើយលោកហៀងរតនាបានទិញបន្តពីលោកខុនសរមដោយស្របច្បាប់ដោយឯទៅលើលិខិតដែលមានការទទួលស្គាល់ប្រថាប់ត្រាត្រឹមត្រូវពីអាជ្ញាធរមានទាំងមេភូមិមានទាំងចៅសង្កាត់កាកាបនិងមេភូមិទាំងនោះផងបាទបាទបាទហើយមានប្លង់បញ្ជាក់ត្រឹមត្រូវបាទនេះអស់លោកលោកស្រីប្រិមិត្តបាទប្លង់បញ្ជាក់ត្រឹមត្រូវដែលទំហំដីសរុបគឺ802ម៉ែត្រក្រឡាបាទដែលទទួលស្គាល់ដោយមេឃុំហើយនឹងមេភូមិនេះផងដែរបាទហើយមួយទៀតនៅក្នុងលិខិតរដ្ឋបាលមួយចំនួនកន្លងទៅក៏សាលារាជធានីភ្នំពេញបាទទទួលស្គាល់ថាលោកខុនសរមក៏ជាម្ចាស់ក្រោយមកទៀតនៅពេលដែលលោកខុនសរមលក់ឲ្យលោកហៀងរតនាក៏ដឹងដែរថាលោកហៀងរតនាគឺជាកម្មសិទ្ធិករបន្តពីខុនសរមបាទបាទប៉ុន្តែនៅពេលដែលលោកហៀងរតនាទាមទារស្នើសុំឲ្យមានការផ្ទេរសិទ្ធិ plang រឹងស្របច្បាប់ដើម្បីធ្វើអាជីវកម្មទៅលើដីដែលបានទិញបែរទៅជាមានឧបសគ្គកើតឡើងឧបសគ្គនេះហើយដែលធ្វើឲ្យធានអមមិនអស់ចិត្តបាទធានអមនៅតែតាមឆ្ងល់ថាហេតុអ្វីបានជាលោកហៀងរតនាបានទិញដីហើយបែរជាមិនបានដីបានតែរឿងបាទយើងចង់ដឹងថារឿងនឹងរឿងស្អីឲ្យប្រកាសស្អីគេនៅពីក្រោយអាចកំបាំងនឹងការលាក់លៀមយ៉ាងនេះបាទដូច្នេះសូមឲ្យលោកហៀងរតនាបន្តនៅចំណុចសំខាន់ៗដែលអាចជម្រាបជូនដល់ប្រិមិត្តឲ្យឃើញថាសសខ្មៅខ្មៅតែម្ដងពីព្រោះធានអមព័ត៌មានពិតគ្រប់ទីកន្លែងបាទត្រង់ចំណុចនេះដែរខ្ញុំក៏សូមគោរពចំពោះស្ថាប័នពាក់ព័ន្ធតាក់ទងទៅនឹងសំណុំរឿងមួយនេះទាំងប្រព័ន្ធតឡាការទាំងមិនសោយោដីទាំងខាងនគរកម្មនិងសំណងដែលលោកបានចាប់រំចំពោះរឿងនេះដែរហើយសង្ឃឹមថារឿងនេះនឹងត្រូវបានទម្លាយចេញក្នុងពេលឆាប់ៗនេះហើយសម្រាប់ខ្ញុំផ្ទាល់ផងដែរក៏អត់មានទៀមទាអ្វីដែលហួសហេតុពេកដែរអញ្ចឹងចំណុចទី1ដែលខ្ញុំត្រូវការបកស្រាយគឺខ្ញុំសុំអ្វីដែលជាសិទ្ធិក្នុងនៃជាប្រជាពលរដ្ឋខ្មែរម្នាក់ដែលខ្ញុំអត់ចេះរត់ចោលស្រុកទេបាទខ្ញុំត្រូវការរស់នៅក្នុងស្រុកខ្មែរហើយខ្ញុំត្រូវការយកអ្វីដែលជារបស់ខ្ញុំបាទបាទអ្វីដែលជាញើសឈាមមកខ្ញុំហើយសូមបងប្អូនដែលពាក់ព័ន្ធទាំងនៅអំពើពុកលួយក៏ដោយតាក់ទងនឹងរឿងខ្លែងបន្លំក៏ដោយសូមកុំចូលរួមបន្តទៀតអីពីព្រោះដំណាក់កាលនេះសម័យនេះគឺជាសម័យជឿនលឿនណាស់ហើយបច្ចេកវិទ្យាហើយសម្ដេចអគ្គមហាបតីតេជោហ៊ុនសែនលោកបានមើងមិនណាស់ចំពោះអាក្រមសឹកសៀវណាសឹកសៀវក្រមតុកលោកគឺកំចាត់ចោលហើយសង្ឃឹមថាស្ថាប័នពាក់ព័ន្ធក៏ដូចជាថ្នាក់ដឹកនាំកំពូលតទៅទៀតសូមសង្ឃឹមថាក្រមអាសឹកសៀវក្រមអារាយការតាមមាត់ដែលគ្មានឯកសារបង្ហាញពិតៗសូមឈប់ជឿដើម្បីប្រទេសយើងទាំងអស់គ្នាដើម្បីប្រជាជនខ្លួនឯងដើម្បីកូនចៅពូជបងប្អូនដូនតាខ្លួនឯងសូមរឹងប៉ឹងឡើងសូមក្រោកឈរឡើងទាំងអស់គ្នាកុំជឿទៅលើពួកអាសឹកសៀវតែអត់មានលិខិតស្នាមបង្ហាញអត់ប្រកាសដូចខ្ញុំអញ្ចឹងទេបាទបាទបើសិនជាខ្សឹបខ្សៀវយ៉ាងណាក៏ដោយសូមយកឯកសារ original តាមរដ្ឋបាលយកមកបង្ហាញចាំអស់លោកខ្ញុំជឿថាអស់លោកចេះធ្វើការមិនមែនជាការណែនាំទេប៉ុន្តែខ្ញុំឃើញថាខ្វះចន្លោះនៅជាទូទៅអំពើពុកលួយកាលឡើងអំពីការខ្សឹបខ្សៀវបាទយកចិត្តមេតែប៉ុណ្ណឹងបាទសង្ឃឹមមេទាំងអស់ហើយលោកនឹងអធិស្ឋានដល់ខ្ញុំបើសិនមានការប៉ះពាល់បាទសូមអធិស្ឋានខ្ញុំនៅតែមិនអត់ចិត្តលោករតនាចំពោះសំណួររបស់ខ្ញុំដែលលោករតនាហាក់ដូចជាមានលាក់លៀមដែរសូមឲ្យលោករតនាទម្លាយមើលថាតើលោកសង្ស័យថារឿងនឹងវាយ៉ាងម៉េចបានជាមានបញ្ហារាំងស្ទះដែលធ្វើឲ្យលោកមិនអាចកាន់កាប់ធ្វើជាកម្មសិទ្ធិពេញទីនៅលើដីមួយកន្លែងហ្នឹងបាទឥឡូវយើងនិយាយឲ្យចំទៅវាដូចហាក់មានដូចជាវាយើងចង់ឲ្យអ្វីៗទាំងអស់ពេលវេលាជាអ្នកកំណត់ហើយខ្ញុំជឿថាគាត់ក៏មិនអាចយកដីមួយកន្លែងនេះបានដែរពីព្រោះគាត់ខំតស៊ូពីមុនច្រើនឆ្នាំហើយហើយមកដល់ឥឡូវនេះគាត់ក៏មិនអាចយកបានដែរពីព្រោះខ្ញុំយកលុយញើឈាមខ្ញុំដែរជាអ្នកធ្វើការកំពេចកំពុកដើម្បីចិញ្ចឹមក្រុមគ្រួសារដើម្បីចូលរួមជួយសង្គមបងប្អូនទាំងអស់បានដឹងហើយខ្ញុំចូលរួមជួយគ្រប់ស្ថាប័នទាំងអស់ខ្ញុំជាមនុស្សម្នាក់មានឆន្ទៈច្បាស់លាស់ហើយខ្ញុំអត់ចង់មានចង់បានតែឯងទេហើយខ្ញុំចង់និយាយថាបើសិនពួកដីនេះខ្ញុំទិញទោះបីខ្ញុំទិញ250,000ក៏ដោយខ្ញុំទិញ1,000,000ក៏ដោយសុំទោសថានេះជាលុយរបស់ខ្ញុំមិនមែនជាលុយរបស់លោកទេបាទអញ្ចឹងលោកកុំគំរាមកំហែងខ្ញុំថាលោកមិនអាចទិញប៉ុណ្្នឹងទេលោកឯងទិញប៉ុណ្្នឹងបើទ្របរហូតវល់លីឲ្យមានទិញប៉ុណ្្នឹងខ្ញុំថាខ្ញុំទិញប្រមាណជាសិទ្ធិរបស់ខ្ញុំសុំលោកកុំយកអ្វីដែលមិនមែនជាគេហៅថា subject យកមកបកស្រាយមកឲ្យខ្ញុំមកសង្កត់លើខ្ញុំការគម្រាមកំហែងខ្ញុំហើយពិសេសជាងគេសូមកុំគម្រាមកំហែងខ្ញុំតទៅទៀតតាក់ទងទៅនឹងឲ្យអ្នកដតីគេចាប់ខ្ញុំក៏ដូចជាឲ្យស្ថាប័នគម្រាមខ្ញុំអីសូមមេត្តាកុំហើយខ្ញុំសង្ឃឹមថាបងប្អូនទស្សនិកជននឹងជួយតាមដានទាំងអស់គ្នាហើយព្រោះខ្ញុំមិនសុខចិត្តទេពីបើមានការដោះស្រាយខ្ញុំទទួលយកបានដោយសន្តិវិធី
hay ថ្ងៃនេះខ្ញុំចង់ប្រាប់លោកកតុងថារឿងដែលធ្វើឲ្យរឿងខ្ញុំមិនអាចនឹងមានសិទ្ធិគ្រប់គ្រងកាន់កាប់សពច្បាប់នៅលើដីនេះបានគឺវាមានការពាក់ព័ន្ធនៅពីក្រោយខ្នងហ្នឹងវាខ្លាំងពេកបាទពីខ្លាំងពេកបាទហើយមិនអាចដកងើបឡើងបានហើយបើចង់ដោះស្រាយរឿងនឹងបានតរតែហៅគណៈកម្មការចម្រុះតាក់ទងនឹងដោះស្រាយដំណោះនេះលោកមកចេញមុខមកទាំងអស់បកស្រាយគ្រប់គ្នាទាំងអស់បាទពីព្រោះហ្នឹងវាមានតាំងពីចំណាអ្នកដតីដីនឹងលក់ឲ្យអ្នកដតីមុនគឺគេអាចមានចំណាថានៅលើចំណារបស់សាលាខណ្ឌថាគួរតែធ្វើផ្លង់រឹងឲ្យលោកនោះនឹងឲ្យសយកដីរបស់ខណ្ឌខ្លួនឯងក៏ចាថាគួរតែនៅដី802ការ៉េនេះគួរតែអាចធ្វើផ្លង់រឹងឲ្យទៅគាត់ទៅសិតតែមានចំណាទៅដល់សយកដីក្រុងទាំងអស់ដល់ឡែកដល់គេខណោះគេអត់មានលុយទិញគេខ្សែធនគេក៏បានត្រឡប់ឲ្យលោកសរុំវិញរហូតដល់ខ្ញុំមកជាអ្នកទិញហើយខ្ញុំចង់ធ្វើអញ្ចឹងខ្ញុំមិនមែនថាខ្ញុំមានលុយតែខ្ញុំចង់បានអញ្ចឹងបាយជាគេ lobby ថាมันអាចទេគឺប្លង់នឹងมันអាចធ្វើប្លង់ទៅបានទេវាជាទ្រព្យសម្បត្តិរបស់រដ្ឋខ្ញុំថារបស់រដ្ឋខ្ញុំអត់ថាអីទេពួកខ្ញុំអត់សំទោសខ្ញុំអត់ប្រឆាំងជាមួយរដ្ឋទេហើយខ្ញុំអត់ប្រដឹងរដ្ឋទេប៉ុន្តែខ្ញុំប្រដឹងបុគ្គលព្រោះរឿងនេះវាអត់មានហេតុអង្គហេតុណាមួយដែលអាចខ្ញុំដឹងថាវាជារបស់រដ្ឋឥឡូវខ្ញុំសូមសនំពោមិនថាសនំពោសូមឯកសារដែលអ្វីដែលជារបស់រដ្ឋទេមិនថាតែមិនមានទេរហូតដល់ខ្ញុំសរសេរក្នុងកំណត់ហេតុថ្ងៃប្រជុំនៅសាលាក្រុងហ្នឹងខ្ញុំថាបើសិនជាសាលាក្រុងគាត់មានដំណោះស្រាយឬក៏មានឯកសារបញ្ជាក់ថាជាដីរបស់សាលាក្រុងជាដីរបស់រដ្ឋខ្ញុំនឹងប្រគល់ដីហ្នឹងឲ្យសាលាក្រុងដកអត់ទាមទារអីទាំងអស់ប៉ុន្តែមកដល់ថ្ងៃនេះគឺអត់មានការបង្ហាញណាមួយទេអញ្ចឹងខ្ញុំដូរចិត្តវិញឲ្យបងប្អូនដីនេះខ្ញុំត្រូវតែយកមកវិញយកឲ្យបានខ្ញុំក្នុងនេះខ្ញុំជាប្រយោជន៍ខ្ញុំត្រូវយកឲ្យបានមួយទៀតកតុងដីនេះខ្ញុំត្រូវយកឲ្យបានខ្ញុំនឹងត្រូវវែកមុខអ្នកដែលនៅពីក្រោយខ្នងនេះរឿងនេះអញ្ចឹងសូមបងប្អូនជួយតាមដានទាំងអស់គ្នាហើយនឹងជួយការពារខ្ញុំមិនឲ្យជួយ like ជួយ share ទាំងអស់គ្នាពីព្រោះរឿងនេះប្រហែលជាមានអ្នកគេស្អប់ខ្ញុំខ្លាំងហើយពួកគេទៅបានបញ្យល់គេច្រើនហើយឥឡូវគេមានបញ្ហាជាមួយខ្ញុំដូច្នេះសូមស្ថាប័នពាក់ព័ន្ធដូចជាមន្ត្រីសមត្ថកិច្ចគ្រប់លំដាប់ថ្នាក់ទាំងរដ្ឋមន្ត្រីក្រសួងមកផ្ទៃហើយប៉រដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីមកផ្ទៃអាដាមសខេងបាទហើយនឹងលោកអគ្គរងកបាជាតិអាដាមសតហេជាស្នងការលីនីភំពេញព្រមទាំងលោកមេបញ្ជាការកងរាជវហិតលទេពទេអាដាមសៃសុខាសូមមេត្តាជួយបានជួយដឹងជួយលើបាទខ្ញុំបានត្រូវមានបញ្ហាអញ្ចឹងថាខ្លាចមានជនមិនល្អគេបានមានបំណងធ្វើបាបមកដល់បងប្អូនសូមអភ័យទោសផងដែរបាទអរគុណលោករាជរតនាខ្ញុំមានសំណួរមួយដែលតកតងទៅនឹងការទៀមទារបស់លោកទៅលើថ្លៃជួលដីពីព្រោះលោកមិនសុខចិត្តត្រង់ថាដីរបស់លោកត្រូវបានគេយកទៅជួលយកលុយរៀងៗខ្លួនទៅវិញហើយអ្នកជួលនោះគឺមិនជួលពីលោករតនាទេគឺជួលពីអ្នកដតីដែលមិនមែនជាម្ចាស់អញ្ចឹងលុយដែលលោកគិតថាជួលដីនោះលោកបានបញ្ជាក់ប្រាប់ធានអឹមហើយមិនសមមិញថាលុយនេះដែលថ្លៃជួលលោកត្រូវតែទារយកមកវិញប្រហែលខែនេះគឺថាដើម្បីជួលទៅមន្ទីរពេទ្យកុនធៈឧបាលោកអាចបញ្ជាក់ជម្រាបជូនប្រិយមិត្តផងបាទថងនឹងដែរខ្ញុំក៏ជាមនុស្សម្នាក់តែធ្លាប់តែជួយដល់មន្ទីរពេទ្យកុនធៈឧបាយើងមានវីដេអូរបស់ពួកយើងចែកខ្ញុំជួយប្រជាពលរដ្ឋបាទរាប់រយនាក់ហើយខ្ញុំជួយដល់សង្គមបាទបើសិនជាខ្ញុំបានសន្យាចំពោះស្នងការរាជធានីភ្នំពេញអាចអង្គមកករងអាដាមសតេតខ្ញុំបើសិនជាមានអ្វីឲ្យខ្ញុំជួយខ្ញុំនឹងបើកបេះដូងជួយសម្រាប់ប្រជាជនសម្រាប់កងកម្លាំងយើងបើខ្ញុំអ្វីដែលខ្ញុំអាចជួយបានតាក់ទងនឹងជួយតាក់ទងនឹងផ្នែកសង្គមឥឡូវនេះខ្ញុំក៏សូមត្រឡប់មកវិញខាងតាក់ទងមន្ទីរពេទ្យកថាបភាយើងដឹងស្រាប់ហើយយើងចុះទាំងអស់គ្នាមែនកតុងណាណាមិនហាភ្លៀងហាអីមែនទេបាទបាទហើយឥឡូវនេះរឿងនេះវាអត់ខ្ញុំសូមរិះសាការពារប៉ុន្តែប្រហែលជាគេមិនចេញឲ្យខ្ញុំក៏មិនដឹងដែរហើយរឿងនេះមានការពិបាកបន្តិចដូច្នេះហើយមានតែបើតាមទេពធីច្បាប់វាមិនអាចទៅរួចទេមានការវិវាទហើយខ្ញុំហើយអ្វីដែលសំខាន់ជាងគេមានថ្នាក់ដឹកនាំប្រមុខនីរីរដ្ឋាភិបាលនិងរដ្ឋមន្ត្រីក្រសួងនគរូបនីយកម្មពិសេសរដ្ឋមន្ត្រីក្រសួងយុតិធម៌លោកនឹងជួយបាទជួយតាមពីក្រោយដើម្បីឲ្យរឿងនេះមួយបានលេចចេញមកជាផ្លែជាផ្កាដើម្បីបង្ហាញនៅប្រសិទ្ធភាពនៃច្បាប់នៃប្រជាជាតិកម្ពុជាយើងក៏ដូចជាបង្ហាញនៅគោលចំហនៃថ្នាក់ដឹកនាំដែលជួយដល់រាជជួយដល់ប្រជាជនដូចជាខ្ញុំដែលខំរស់ស៊ីនឹងមានលុយបន្តិចបន្តួចដើម្បីទិញដីដើម្បីប្រកបអាជីវកម្មហើយអាជីវកម្មនៅទីសោតគឺខ្ញុំយកមកជួយដល់សង្គមជួយដល់ប្រជាជនយើងទូទៅដែរទេឲ្យតែអ្នកក្រខ្ញុំពាក្យច្រើនខ្ញុំជួយនេះជារូបភាពពិតបាទនៅក្នុងវិធានអមក៏ដូចក្នុងបាទ
វីដេអូទទួលសាធារណៈដែរហើយឥឡូវខ្ញុំសូមបញ្ជាក់បាទបញ្ជាក់យ៉ាងជាហោឡារឹកតែម្ដងបាទថ្លៃជួលទីតាំងក្រសាំងរបស់ខ្ញុំនេះសូមប្រាថ្នាថាមិនត្រូវបានប្រគល់ឲ្យសាលាក្រុងទៀតទេហើយសូមឲ្យសាលាក្រុងប្រគល់លុយដែលបានប្រមាណខែនេះយកមកប្រគល់ឲ្យពេទ្យមន្ទីរពេទ្យកន្ធបុប្ផាចូលរួមទាំងអស់គ្នាបើទោះជាយ៉ាងណាក៏ដោយមួយចំណែកនៃក្រសាំងនេះវាជាការពាក់ព័ន្ធទៅលើផលប្រយោជន៍របស់ខ្ញុំដែលបានទិញរួចទៅហើយបើទោះជាមានប្លង់រឹងមិនទាន់មានប្លង់រឹងក៏ដោយគឺដោយសារតែខាងលោកមិនសហការដូច្នេះហើយក៏សូមលោកជួយផ្ដល់កម្ចីនេះផ្ដល់ទៅមន្ទីរពេទ្យកន្ធបុប្ផាដែលកំពុងតែជួបនឹងឧបសគ្គស្រេកឃ្លានហើយកូនខ្មែរយើងដែលត្រូវឈឺដេកសន្តោសសន្តឹងគឺឈឺគ្មានថ្នាំខ្វះថ្នាំស្កូវខ្វះតម្លៃសេវារបស់មន្ទីរពេទ្យឬក៏បុគ្គលិកពេទ្យដូច្នេះសូមលោកបកគលលុយនេះសូមមេត្តាបកគលឲ្យមន្ទីរពេទ្យកន្ធបុប្ផារហូតដល់ដំណោះស្រាយហើយលុយនេះបាទសូមមេត្តាថាដឹកនាំសូមពិសេសជាងគេគឺសូមឲ្យបងអភិបាលអីជានីបំពេញអាដាមកុងសេងសូមអាដាមមេត្តាជួយមួយចំណែកនេះជួយដល់បងអូនដើម្បីប្រជាជនយើងទាំងអស់គ្នាផងដែរបាទសូមយកចំណែកនេះក្នុងពេលដែលមិនទាន់ដោះស្រាយសូមលុយនេះគឺប្រគល់ទៅឲ្យមន្ទីរពេទ្យប្រផាហើយបើទោះជាដោះស្រាយហើយដីនេះក្រាសាំងនេះត្រូវបានប្រគល់ឲ្យខ្ញុំចំណែកជួលពីសាលាក្រុងប្រមាណពាន់នេះខ្ញុំនឹងជួយមន្ទីរពេទ្យកន្ធបុប្ផាហើយជារៀងរហូតដល់ខ្ញុំត្រូវបានអស់ជីវិតមានថ្លៃជួលនឹងបាទគឺតម្លៃប៉ុណ្ណាដែលជួលពីសាលាក្រុងនេះទោះជាថ្ងៃក្រោយខ្ញុំជួលបានមកលើខ្ញុំហើយជួលទៅតម្លៃប្រមាណក៏ដោយតម្លៃដែលជួលពីសាលាក្រុងដែលកំពុងតែជួលនេះតម្លៃនេះខ្ញុំត្រូវតែបរិច្ចាគសម្រាប់មន្ទីរពេទ្យបុប្ផារហូតដល់ខ្ញុំអស់ជីវិតបាទអរគុណណាស់បាទលោករតនាលោកកញ្ញុដូចជាមានសំណួរមួយចំនួនដើម្បីជម្រាបសួរលោករតនាដែរនៅពេលនេះបាទឱកាសនេះទុកឲ្យលោកកតុងសិនខ្ញុំបានណូតទុកខ្លះៗហើយឥឡូវអ្វីជាបន្តទៀតខ្ញុំចូលចិត្តសួរតែត្រង់លោករតនាដឹងហើយថាអ្នកសារព័ត៌មានដូចខ្ញុំនេះគឺមិនចាក់ដោតទេគឺអលលោកស្រីក៏បានស្គាល់ដែរគឺថាសួរចំចំណុចសួរចំចំណុចហើយសូមឲ្យលោករតនាឆ្លើយឲ្យចំចំណុចដែរបាទគេថាបច្ចុប្បន្ននេះលោករតនាកំពុងតែដូចជាមន់ជលដែលហ៊ានជុលជាមួយនឹងមន់ជលដូចគ្នាទៅមួយវងហ្នឹងតែលោករតនាជាមន់ជលតែមួយក្បាលឯងបាទតើលោករតនាអត់មានខ្លាចញញើតអីទេដែលហ៊ានទៅជុលជាមួយនឹងមន់មកវងហើយលោកតែម្នាក់អានឹងវាចម្លែកដែរហើយវាក៏ជារឿងគ្រោះថ្នាក់មួយដែរបើនិយាយទៅលោកកតុងបាទលោកកែយុបាទបាទប៉ុន្តែខ្ញុំសង្ឃឹមថាអង្គើយុទ្ធធរត្រូវតែឈ្នះក្រុមការដឹកនាំរបស់សម្ដេចអគ្គមហាសេនាបតីដូចជូហ៊ុនសែនលោកកំពុងតែកែសម្ពូខ្លាំងមែនទែនហើយដាក់បត់មើលទៅលើមន្ត្រីដែលលោកលុនសពថ្ងៃចង់បានលុយកាក់ដើម្បីយកទៅសូកប៉ាន់ឡើងទូនីតិដោយទាំងខ្លួនឯងអត់ចេះអីសោះទាំងខ្លួនឯងចេះតែម្យ៉ាងគឺអែបអបតែប៉ុណ្ណឹងខ្ញុំឮមន្ត្រីខ្លះគាត់រហូតដល់ងារជាអីគេហៅថាខ្ញុំមិនដឹងទេសាស្ត្រាចារ្យអីណាហ្នឹងប៉ុន្តែបាទពិតជាចារ្យនឹងស្អីទេប៉ុន្តែអត់មែនតែនិយាយមួយខ្ញុំនឹងស្អីស្អីទេបណ្ឌិតបាទចិត្តបណ្ឌិតស្អីខ្ញុំមិនមែនមើលគេបងសំទោសបងបាទហើយខ្ញុំបណ្ឌិតខ្ញុំមិនដឹងទេប៉ុន្តែបើថ្ងៃណាមានវេទិកាសាធារណៈជជែកវែកញែកឲ្យតែដើម្បីប្រទេសឲ្យតែដើម្បីប្រជាជនយើងឲ្យតែដើម្បីរាជរដ្ឋាភិបាលយើងខ្ញុំចូលរួមជជែកអានេះមួយបាទពីរតកតងនឹងខ្ញុំមន់ជុលដូចគ្នាប៉ុន្តែខ្ញុំទៅជុលជាមួយមន់ជុលមួយវងដែលជាបាក់ពួករបស់គេខ្ញុំដឹងថាខ្ញុំមិនឈ្នះប៉ុន្តែលោកកតុងមានចាំហ៎រឿងធនជ័យហ៎រឿងជុលមន់កតុងបាទយកកូនមន់ទៅជុលមួយមីមន់ហ្នឹងបាទហើយយកកូនគោជុលជាមួយនឹងកូនគោជុលមួយហ្នឹងគោបាទហ្នឹងបាទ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 រឿងខ្ញុំប្រហែលជាអញ្ចឹងរឿងខ្ញុំបាទអញ្ចឹងលោកកតុងលោកកែយុប៉ុន្តែក៏មានការចំអល់បង្ហាញអំពីថាដឹកនាំយើងគាត់ជួយខ្ញុំដែរបាទក្នុងនេះខ្ញុំជាកុលបុត្រខ្មែរម្នាក់ហើយត្រូវជាប្អូនត្រូវជាកូនហើយបងប្អូននឹងជួយខ្ញុំទាំងមិនឲ្យខ្ញុំបានរួចផុតពីក្តីមួយនេះផងដើម្បីកុំឲ្យជន់ខ្លះខូចតែតែជួបមកពេលណាគម្រាមមកពេលណាគម្រាមបានភ័យណាស់ឬតែគម្រាមតែចាប់រហូតអញ្ចឹងចាប់អញ្ចឹងមកហើយដាច់ខ្យល់ហើយខ្ញុំមិនខោអីសោះក៏ចាប់ដែរដាច់ខ្យល់ហើយបាទសូមអរគុណច្រើនបាទដែលតែព័ត៌មានលោករតនាកន្លងមកឮថាគម្រាមចាប់លោកហេងរតនារហូតដល់ថាធានអឹមក៏រួចខ្លួនដែរ
បាទតែសូមជម្រាបដល់បងប្អូនអាយដមលោកជំទាវសមត្ថកិច្ចថាធានអឹមគាត់ដើរតួនាទីក្នុងនាមជាអ្នកផ្សព្វផ្សាយព័ត៌មានផ្សព្វផ្សាយសារនេះអ្វីដែលជាការលើកឡើងរបស់លោកខេមរតនាជំវិញនឹងអ្វីដែលគាត់មិនពេញចិត្តចំពោះភាពអយុត្តិធម៌នៅក្នុងការដែលគាត់បានទិញនៅដីមួយកន្លែងហើយមិនមានសិទ្ធិក្នុងការគ្រប់គ្រងទៅលើដីនោះដោយសារតែមានបញ្ហារាំងស្ទះពីស្ថាប័នពាក់ព័ន្ធមួយចំនួនហើយរហូតដល់មិនត្រឹមតែទិញដីមិនបានហើយគេថាមិនដីលោកទៅទៀតគេថាដីនឹងដីរបស់រដ្ឋទៅវិញបាទដូច្នេះហើយបានជាខ្ញុំសួរលោករតនាអំបាញ់មិញនេះគឺថាមន់ជុលនេះឯងខ្ញុំចង់សម្ដៅថាលោករតនាទៅឆ្លោះអីជាមួយសាលាក្រុងមានអំណាចអីដែលហ៊ានឆ្លោះជាមួយសាលាក្រុងតិចសាលាក្រុងគេធ្វើបាបលោកឬក៏យាយីលោកអីយ៉ាងណាហ្នឹងហើយបាទអញ្ចឹងលោកក៏បានជម្រាបជូនដល់អស់លោកលោកស្រីប្រិមិត្តអំបញ្ញមិញដែរថាអត់មានអីទៅខ្លាចពពុះដើម្បីយុទ្ធធរដើម្បីការពារអ្វីដែលជារបស់ខ្លួនទៅប៉ុណ្ណឹងបាទលោកកែយុមានអ្វីជុំវិញករណីនេះសូមជម្រាបជូនដល់ប្រិមិត្តផងអ្វីដែលខ្ញុំចាប់អារម្មណ៍ចំពោះលោករតនាដែលមានកំពុងតែមានរឿងរាវជាមួយនឹងសាលាក្រុងក៏ដូចជារឿងជាមួយនឹងម្ចាស់ពីមុនមកអញ្ចឹងណាប៉ុន្តែអ្វីដែលខ្ញុំស្ងោចសរសើរលោកទឹកចិត្តលោកលោកនឹងមានកម្រងបាទបរិច្ចាគអស់មួយជីវិតរហូតដល់លោកបាទអស់ជីវិតអស់ជីវិតបាទបរិច្ចាគទៅកន្លែងណាគឺទៅគុណធៈបុផាដែលលោកធ្លាប់តែងតែជួយតាមរយៈទូទូអនឡាញ TNF ដែលលោកចុះទៅមើលផ្ទាល់ឃើញនឹងភ្នែករហូតដល់លោកសម្រេចចិត្តថាថវិកាដែលគាត់បានពីការ៉ាសាំងឬក៏ជួលឲ្យទៅការ៉ាសាំងនោះបាទតម្លៃប្រមាណដូចជា3000ឬក៏2500ឬក៏5000ក្រៅឡើងទៅតាមទីផ្សារលោកនឹងបរិច្ចាគបាទសូមឲ្យបងប្អូនចងចាំជានិច្ចស្ដាប់នៅប្រសាសន៍នេះរូបភាពនេះវីដេអូនេះនឹងចាក់ផ្សាយពាសពេញពិភពលោកហើយនឹងចងចាំបើលោករតនាធ្វើខុសនឹងអ្វីមួយសូមឲ្យអស់លោកខមមិនឬក៏ឆ្លើយតបនឹងតាមរយៈ TNM TNM នឹងផ្សាយទៅវិញបើអ្វីដែលខ្ញុំស្ញោចសរសើរគាត់បរិច្ចាគរហូតអស់មួយជីវិតរបស់គាត់បាទន័យថាជីវិតគាត់នៅរស់គាត់នៅតែបរិច្ចាគបាទនេះជាទឹកចិត្តកូនខ្មែរមួយរូបហើយក៏ចូលរួមចំណែកជាមួយនឹងសង្គមចូលរួមចំណែកជាមួយនឹងរាជរដ្ឋាភិបាលបាទកាត់បន្ថយបាទនៅអវ័យដែលខ្វះខាតបន្តិចតិចទៅប៉ុន្តែអាចជាចូលរួមខ្ញុំសូមសរសើរលោកដោយស្មោះបាទបាទមានសំណួរមួយពីប្រិមិត្តរបស់យើងដែលខ្ញុំត្រូវតែជម្រាបសួរទៅលោករតនាដើម្បីឲ្យឆ្លើយទៅគាត់ផងក៏ដូចជាប្រិមិត្តឯកំពុងតែទស្សនាផ្ទាល់នេះផងដែរបាទគាត់ថាឲ្យតែលុយដែលប្តឹងផ្ដល់គ្នាយកគុណធបុផាមកលោកឡំហើយគុណធបុផានឹងជាកន្លែងទទួលលុយទំនាស់មែនគ្រាន់តែគាត់ឆ្ងល់បាទអរគុណបាទសូមឲ្យលោករតនាបកស្រាយបញ្យលគាត់ផងបាទបាទអរគុណបងអរគុណបងអូនស្រីបងស្រីបងស្រីទាំងហ្នឹងបាទបងបងឈ្មោះរតនាសូមអរគុណច្រើនចំពោះសំណួរដ៏ឧត្តមមួយនេះផងដែរបាទកាប៉ិតបងស្រីកុំយល់ច្រឡំថាខ្ញុំមិនមែនយករឿងក្តីហ្នឹងដើម្បីយកភពកថាបុផានទៅធ្វើចលែកទេនេះមិនមែនជាអាជីពរបស់ខ្ញុំទេបាទអាជីពរបស់ខ្ញុំគឺរស់ស៊ីផ្នែកទានគីផ្សេងទេទី1មានតែបរិច្ចាគជូនសប្បុរសជនបងសូមជួយបងស្រីមើលទៅបងជាអ្នកបរិច្ចាគជាអ្នកជួយសង្គមជួយប្រជាជននេះជារឿងប៉ិតហើយមេដងបងជាអ្នកដឹងលឺប៉ិតបាទសុំទោសហើយចំពោះសំណួរបងអូនដែរផងដែរគឺដោយសារដែលបងអូនសន្យាថាបរិច្ចាគអស់មួយជីវិតនៅលើកំរៃដែលបានជួយអំពីប៉ិតអំពីការសាំងហ្នឹងគឺខ្ញុំបរិច្ចាគអស់មួយជីវិតពូខ្ញុំដឹងថាតម្លៃជួលសាលាក្រុងឥឡូវនេះគឺជួលចំនួន1000ដុល្លារជាងឯង1000ដុល្លារជាងអញ្ចឹងក្នុងលេខ1000ដុល្លារជាងនេះខ្ញុំជូនទៅពេទ្យកថាបភាដោយខ្ញុំមិនបាច់តែជូន2 3លាន4 5លាន4 10លាននេះគាត់ដាក់ជូនប្រជាជននៅពេលកថាបភាដូចយើងធ្វើកម្មវិធីនឹងទេអញ្ចឹងខ្ញុំអត់ទៅអញ្ចឹងទៀតទេហើយលុយដែលជូននឹងគឺពវលចូលពេលកថាបភាតែម្ដងហើយមិនមែនជារឿងទេដីខ្ញុំនេះមិនមែនជារឿងដែលខ្ញុំត្រូវចាញ់ទេខ្ញុំយកលុយបេះដូងខ្ញុំទៅទិញយកឈាមខ្ញុំទៅទិញរបស់នេះជារបស់ខ្ញុំមួយជីវិតរបស់ខ្ញុំនេះក៏រសាំងនេះជារបស់ខ្ញុំបាទមិនអាចណាយកបានទេបាទគឺខ្ញុំនៅតែរងចាំយករបស់រហូតទោះតែខ្ញុំស្លាប់ក៏ដោយដីមួយនឹងគឺខ្ញុំនៅតែចងចាំខ្ញុំតែនៅលើដីនឹងតើអ្នកណាហ៊ានយកដីនឹងបានខ្ញុំចង់ប្រាប់បងអូនស្រីអញ្ចឹងនេះជាបេះដូងរបស់ខ្ញុំបាទហើយខ្ញុំលុយដែលសាលាក្រុងជួលមកនឹងគឺខ្ញុំត្រូវតែប្រគល់លុយនេះចូលទៅមន្ទីរពេទ្យកន្ធបុផា
ើយខ្ញុំនឹងរៀបបណ្ដឹងអង្គសេចក្តីមួយទៀតដើម្បីសុំបាទសុំឲ្យបកគលលុយនឹងបាទតុលាការមកពេទ្យទីពេទ្យកថាបុផាបាទដែលគាត់ចាប់ប្រាំជួលពីទីណាមកបាទទីពីដីកាដំណក់ដែរបាទបាទគេហៅដំណក់ស្រ័យស្រ័យជួលបាទបាទដំណក់ស្រ័យជួលបាទខ្ញុំចេះតែឆ្ងល់ដែរប៉ះឥឡូវទុកវេទិកានេះជួលប្រិយមិត្តអ្នកពិចារណាដោយខ្លួនឯងខ្លះខ្លះហេតុអីបាទតាំងពីដើមសាវតាទីមកដើមទីមកលោកខុនសរមបានជួលទៅឲ្យបុគ្គលផ្សេងផ្សេងអញ្ចឹងទៅហើយសុបិសាលាក្រុងឯទៀតនោះក៏បានធ្វើលិខិតដែរបាទខ្ញុំឃើញនៅផ្នែកបាទឥឡូវមើលខ្ញុំសុំមើលលិខិតនេះឥឡូវបងប្អូននេះខ្ញុំមានទាំងអស់មានការជួលដំណឹងប្រជុំការជួលទៅទៀតបាទបាទហេតុអីបានទៅជារឿងដល់ថ្នាក់នឹងទូស្គាល់លោកខុនសរមម្ចាស់ដីនៃទីតាំងស្ថានីយ៍ប្រេង Total ទល់មុខផ្សារ Century Plaza ណានេះជារឿងពិតហើយអ្នកណាសញ្ញេកាលនឹងកូពីបាទកូពីដាច់បាទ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 ឥឡូវមើលទៅបាទហើយយ៉ាងណានោះរដ្ឋបាលបាទរដ្ឋបាលរដ្ឋបាលនយោបាយរដ្ឋបាលបាទលោកដូចគង់សរ៉ាត់ទេបាទបាទបាទគង់សរ៉ាត់ហ្នឹងឯងចាំហ្នឹងបាទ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 នេះហើយន័យថាអ្វីដែលលោករតនាទៀមទាគឺគាត់បាទគេថាស៊ូការពារដីរបស់ខ្លួនឯងដូចតែបញ្ជាក់អំបញ្ញមិញចុងក្រោយនេះគឺថាអត់មានរឿងអីត្រូវបោះបង់ទេដោយសារដីរបស់ខ្លួនឯងលុយញើសឈាមខ្លួនឯងទៅទិញដីហ្នឹងតម្រុំទៅបានលុយ20 30ម៉ឺនទៅទិញដីប្រហែលមួយប្លង់នេះទួចនេះបាទមិនធំមួយប្រហែលទេបាទហើយជួលហ្នឹងឮថាសាលាក្រុងជួលដែលយកលុយថ្លៃជួលពីក្រុមហ៊ុន Total 1000ជាងហ្នឹងបាទអីយើងអត់មានអីទៅថាទូមនុស្សនឹងជូនទៅគុណធិបាទេដូច្នេះសូមឲ្យលោកហេរតនារៀបចំសំណុំឯកសារហើយក៏សូមជូនពរក្នុងនាមជាអឹមទៅដល់លោកហេរតនាដែរសូមឲ្យសម្រេចរក្សាការពារហើយនឹងធ្វើម៉េចគឺថាបានប្រាក់ដែលឈ្នួលសម្រាប់ជួលទីតាំងនេះគឺថាជូនទៅដល់គុណធិបាបាទហើយប្រិមិត្តក៏អបអរសាទរលោករតនាដែរនេះឃើញខមមិនមកបាទសិតតែបេះដូងហើយបាទនេះខាងនេះជាបេះដូងរបស់លោករតនាសម្រាប់ជួនទៅដល់មន្ទីរពេទ្យគុណធបុផាដែរហើយយើងសង្ឃឹមថាលោកនឹងជោគជ័យនៅក្នុងការងារលះបង់ទាំងពេលវេលាលះបង់គ្រប់បែបយ៉ាងដើម្បីការពារដីរបស់ខ្លួននេះបាទហើយបាទហ្នឹងហើយខ្ញុំសូមការអនុញ្ញាតលោករតនាដើម្បីជម្រាបជូនប្រិមិត្តបន្តិចទៀតអ្វីដែលចង់បន្ថែមបាទបាទសូមអញ្ជើញលោករតនាបាទលោកកតងខ្ញុំក៏ក្នុងឱកាសនេះខ្ញុំក៏សូមលើកជំរាបអ្នក10បាទសូមគោរពដល់ថ្នាក់ដឹកនាំកម្ពុជាយើងពិសេសរដ្ឋមន្ត្រីសុខយុតិធម៌សូមឲ្យនឹងរដ្ឋមន្ត្រីនគរកម្មនិងសំណង់អ្នកនំជាបារាមានការជួយអន្តរាគមពីព្រោះតាមដែលខ្ញុំមើលទៅរឿងរបស់ខ្ញុំបារិសាការពារច្រើនខែហើយតែគេមិនចាញ់ឲ្យទេប្រហែលជាគេមិនហ៊ានបាទណាដូច្នេះសូមខ្ញុំចង់ឲ្យមានរសារការពារសិនដើម្បីដំណោះស្រាយព្រៃច្បាប់សិនអញ្ចឹងណាពីព្រោះលោកខាងសាលាក្រុងគាត់បានដំណោះស្រាយឲ្យតូតាល់ហ្នឹងគឺវាមិនដឹងដំណោះស្រាយរឿងអីអង្គហេតុនេះដំណោះស្រាយតើតើមានវិវាទណាបើអត់មានវិវាទទេដំណោះស្រាយរឿងអីបើខ្ញុំខាងខ្ញុំជាម្ចាស់ដីហ្នឹងមានដំណោះស្រាយអីហើយបើតូតាល់គេបញ្ជាក់ថាគេមិនមែនជាម្ចាស់ដីទេគេគ្រាន់តែបោះប្រេនឆាយឲ្យទៅខាងអ្នកជួលខ្ញុំទេហើយអ្នកជួលខ្ញុំគេព្រមឈប់តាមខ្ញុំហើយតើវាដំណោះស្រាយរឿងអីសូមមេត្តាជួយដល់ឯកសារការពារខ្ញុំផងបាទសូមអរគុណច្រើនបាទបាទឥឡូវនេះដោយសារតែពេលវេលាយើងដល់ទីកំណត់ហើយប៉ុន្តែឯណាក៏ដោយនៅមានសំណួរចុងក្រោយលោកកេរ្តិ៍យោខ្ញុំសូមជម្រាបសួរលោករតនាបន្តិចទៅថាសូមឲ្យលោករតនាសំណុំពរចំតែម្ដងថាលោកសំណុំពរអ្វីខ្លះដែលថាដែលលោកថាអាចជាលទ្ធភាពមួយធ្វើឲ្យលោកទទួលបាននៅសិទ្ធិពេញលេញក្នុងការគ្រប់គ្រងដីមួយកន្លែងនេះតែម្ដងបាទសំណុំពរបាទសូមជួយបាទក្នុងពេលនេះដែរខ្ញុំសូមសំណុំពរទៅដល់បងប្អូនជនជាតិបងប្អូនប្រជាជននៅរស់នៅប្រទេសកម្ពុជាទាំងអស់គ្នាក៏ដូចជាអ្នកដឹកនាំកម្ពុជាកម្ពុជាបំណងរបស់ខ្ញុំនេះគឺសំណុំពរសូមឲ្យខ្ញុំបាទជាប្រជាពលរដ្ឋនេះមានសិទ្ធិក្នុងការអាស្រ័យផលក៏ដូចជាប្រកបកាន់កាប់ទៅលើដីមួយកន្លែងនេះផងដែរបាទហើយអ្វីដែលសំខាន់មួយមុខទៀតនេះសូមឲ្យដំណោះស្រាយនេះឲ្យបានកើតឡើងនៅពេលឆាប់ឆាប់មានសាលាក្រុងគាត់ជាមនុស្សចូលធ្វើការដំណោះស្រាយបាទហើយមានខាងរដ្ឋមន្ត្រីក្រសួងនគរបាលកម្មក៏ដូចជាខាងសុខយន្តដីក្រុងបាទហើយក៏លោកគាត់នឹងជួយសហការបានលើបានរួចរាល់ពីព្រោះលិខិតរបស់សុខយន្តដីក៏បានចូលទៅយូរហើយបាទហើយចំណាពីខាងនគរបាលកម្មចូលមកយូរហើយសូមខាងសុខយន្តដីក្រុងមេត្តាជួយសហការធ្វើការងារយើងទាំងអស់គ្នាដោះស្រាយជួយចូលរួមបញ្ហានេះកម្លាំងរឿងនេះក្នុងរឿងយើងចំណាយពេល2ខែអញ្ចឹងតើ
ប្រជាពលរដ្ឋយើងពឹងទៅលើអ្វីទៀតបើសិនជារឿងមួយដែលរដ្ឋមន្ត្រីចាមកហើយបាទជាយើងអត់បានដំណើរការបាទសូមមេត្តាជួយបាទជួយហើយពិសេសជាទៀតនោះខ្ញុំសូមចំចំតែម្ដងគឺសូមយើងកំយោហឹង្សាមកដោះស្រាយយើងរកសន្តិវិធីហើយខ្ញុំជាមនុស្សចែករំលែកបើទោះជាសាលាក្រុងឬក៏បុគ្គលណាដែលចូលមកអះអាងថាជារបស់មិនមែនជារបស់ខ្ញុំលោកមកដោះស្រាយនៅចំពោះមុខខ្ញុំយើងដោះស្រាយគ្នាហើយខ្ញុំជាមនុស្សចែករំលែកខ្ញុំនិយាយដដែលតាំងពីសន្និសីទតពងរហូតដល់ថ្ងៃនេះហើយខ្ញុំនៅតែអោនខ្ញុំដូចកូនមន់អញ្ចឹងខ្ញុំដូចកូនមន់មួយដ៏តូចដែលយកទៅជុលនៅក្នុងរឿងមួយដែលយើងនិយាយលេងមិញណាបាទទៅជុលជាមួយមេមន់ក៏ដូចជាយកកូនគោទៅជុលមួយគោអញ្ចឹងខ្ញុំគឺប្រៀបដូចជាសត្វដែលតូចតូចទេដូច្នេះហើយខ្ញុំងាយនិយាយណាស់ហើយក្រំតែឲ្យចុងអង្គខ្ញុំអាចរស់បានហើយបាទមិនបាច់ឲ្យអង្គខ្ញុំស្រូវខ្ញុំទេមែនទេលោកកតុងបាទខ្ញុំអាចរស់ព្រោះខ្ញុំចែកចម្លែកខ្ញុំស្រឡាញ់ប្រទេសខ្ញុំស្រឡាញ់ប្រជាជនខ្ញុំស្រឡាញ់ថ្នាក់ដឹកនាំខ្ញុំស្រឡាញ់មន្ត្រីរាជការរបស់ខ្ញុំស្រឡាញ់ប្រជាជនខ្ញុំស្រឡាញ់ក្មេងៗខ្ញុំស្រឡាញ់អ្នកជំងឺខ្ញុំមានតែប៉ុណ្្នឹងបាទបាទសូមអរគុណលោកហ៊ីងរតនាដែលបានជម្រាបជាចុងក្រោយរបស់លោកក៏ដូចជាអ្វីដែលខ្ញុំចាប់ចំណុចលោកមានប្រសាសន៍មកលោកហ៊ានដាក់ជីវិតសម្រាប់ការតបាការតតតាំងជាមួយនឹងដីរបស់គាត់ដែលចំណាយពេលវេលាចំណាយថវិកាទិញក្នុងតម្លៃណាក៏ដោយប៉ុន្តែលោកនឹងដាក់ជីវិតបាទព្រោះអីយុទ្ធធម៌ត្រូវតែមានគាត់ជឿជាក់លើខ្លួនគាត់យុទ្ធធម៌ត្រូវតែមានអញ្ចឹងហើយបានគាត់ហ៊ានដាក់ជីវិតរហូតដល់គាត់សន្យាទៀតពេលនៅមានជីវិតគាត់នឹងបរិច្ចាគទៅដល់ថវិកាដែលគាត់ជួលបានទៅដល់ក្រុមហ៊ុនប្រេងអន្តរជាតិផ្សេងៗក៏បានឬក៏តូតាល់បន្តជួលក៏បានគាត់នឹងបរិច្ចាគអស់មួយជីវិតអស់លោកស្រីនាងកញ្ញានេះជាធៀបពិតចេញពីបេះដូងលោកហៀងរតនាអញ្ចឹងលោកកតុងសូមឲ្យបន្តទៀតបាទបាទអរលោកស្រីប្រិមិត្តនេះគឺជាការផ្សាយផ្ទាល់ពិសេសមួយដែលមានវត្តមានរបស់លោកហ៊ីងរតនាដែលគាត់គឺជាម្ចាស់កម្មសិទ្ធិលើដីមួយកន្លែងដែលស្ថិតនៅឯដីការ៉ាសាំងតូតាល់ស្ថិតនៅក្នុងភូមិតាងួនសង្កាត់កាកាប់ខណ្ឌពោធិ៍សែនជ័យបាទនៅពេលកន្លងទៅនេះគឺអរលោកស្រីប្រិមិត្តបានជ្រាបហើយអំពីសាវតានៃរឿងបញ្ហានៃរឿងក៏ដូចជាដំណោះស្រាយផ្សេងៗដែលមិនទទួលបាននៅអ្វីជាចំណុចវិជ្ជមានសម្រាប់ការការពារនៅអ្វីដែលជាកម្មសិទ្ធិរបស់លោកហៀងរតនានោះទេយ៉ាងណាក៏ដោយគឺលោកហៀងរតនាក៏បានសំណូមពរដល់គ្រប់ភាគីពាក់ព័ន្ធរហូតទៅដល់ប្រមុខថ្នាក់ដឹកនាំគ្រប់លំដាប់ថ្នាក់គឺជួយជាសាក្សីនៅក្នុងរឿងរបស់លោករៀងរតនាដើម្បីលោកទទួលបាននៅសិទ្ធិគ្រប់គ្រងដីមួយកន្លែងនេះស្របច្បាប់នៅពេលអនាគតដ៏ខ្លីផងបាទអរលោកលោកស្រីដោយសារតែពេលវេលាយើងដល់ទីកំណត់ដូច្នេះខ្ញុំបាទបាទលោករតនាក៏ដូចជាលោកកញ្ញាសែមរាក៏សូមថ្លែងនូវអំណរគុណដល់អស់លោកលោកស្រីអៃដាមលោកជំទាវដែលនាងកញ្ញាដែលតែងតែនិយមគាំទ្រនឹងការផ្សាយរបស់ទូរទស្សន៍ TNMTV Online តាំងពីដើមរហូតដល់ទីបញ្ចប់បាទខណៈពេលនេះខ្ញុំបាទនិងលោករតនាក៏ដូចជាលោកកញ្ញាសូមគោរពជូនពរលោកស្រីជួបប្រទះតែសេចក្តីសុខសេចក្តីចម្រើននៅក្នុងក្រុមគ្រួសារសូមធ្វើដំណើរប្រកបដោយសុវត្ថិភាពគ្រប់ទិសទីគណៈពេលនេះយើងខ្ញុំទាំង3សូមអរគុណសូមជម្រាបលាសូមអរគុណ